ហ่ะឥឡូវនិយាយពីអ្នកដែលកើតកន្លែងល្អមុនញោមអាត្មានឹកឃើញរឿងកោសយៈសិទ្ធិចង់និទានឲ្យញោមស្ដាប់ពីដើមមានសិទ្ធិមួយមានទ្រព្យសម្បត្តិច្រើនណាស់គាត់ថែរក្សាពូជពងវងតកូលពីម៉ែពីឪម៉ែឪធ្លាប់មានសិទ្ធិរក្សាសិល5ចាំសិល8ចេះចែកទានមានមេត្តាដឹងគុណឪពុកម្ដាយធ្វើបុណ្យអញ្ចឹងទៅស្រាប់តែគាត់ស្លាប់ទៅទៅកើតជាប្រអិនញោមហើយស្រាប់តែគាត់នៅសល់កូននៅឯស្រុកមនុស្សនេះឡើងធ្វើសិទ្ធិបន្តទៀតកូននឹងកាន់តាមពូជពងវងតកូលទៀតអឺម៉ែអញធ្លាប់ធ្វើបុណ្យធ្លាប់កាន់សិលធ្លាប់ធ្វើទានអញ្ចឹងអញធ្វើតាមដែរដល់តែគាត់ស្លាប់ទៅទៅកើតជាណែសូរិយៈទេវបុត្រញោមហើយដល់ទៅពេលនៅកូនសូរិយៈទេវបុត្រនេះនៅជាមនុស្សហើយនេះឡើងធ្វើសេដ្ឋីបន្តទៀតកាន់តាមឪពុកម្ដាយនឹងទៀតអើឪពុកម្ដាយអញមានធម៌មានសិលមានសទ្ធាធ្វើបុណ្យក្នុងពុទ្ធសាសនាចេះដាក់បាតលោកចេះចែកទានចេះធ្វើបុណ្យអញធ្វើតាមដែរអញ្ចឹងដល់តែគាត់ស្លាប់ពីមនុស្សនេះទៅទៅកើតជាចន្ទទេវបុត្រនៅសល់កូនឡើងធ្វើសេដ្ឋីបន្តទៀតដល់តែកូននឹងឯងនឹកឃើញថាអញកាន់តាមម៉ែឪដូចតែគ្នាដែរជីដូនជីតាអញម៉ែឪអញពូជអញអ្នកធ្វើបុណ្យទោះបីណានាជឿមិនជឿអញមិនខ្វល់អញកាន់តាមរក្សាប្រពៃណីអញតកូលអញអ្នកធ្វើបុណ្យអញកាន់តាមអញថែរក្សាសិលអញ្ចឹងដែរអញធ្វើទានអញ្ចឹងដែរដល់តែស្លាប់ទៅគាត់កើតជានាតល័យទេវបុត្រកូននាតល័យទេវបុត្រញោមនៅឯស្រុកមនុស្សនេះឡើងធ្វើជាសេដ្ឋីបន្តទៀតគាត់រក្សាសិល5ចាំសិល8ចែកទានដល់ចាស់ទុំចេះធ្វើបុណ្យមានសទ្ធាជ្រះថ្លាដាក់បាតប្រសង់ដោយគាត់ថាកាន់តាមពូជពងវងតកូលពីដូនតាមកធ្លាប់តែជឿអញ្ចឹងគាត់ស្លាប់ទៅបានកើតជាទេវបុត្រឈ្មោះបញ្ចសិខៈទេវបុត្រនៅឯឋានសួគ៌នៅសល់កូននៅឯស្រុកមនុស្សនេះឈ្មោះកោសយៈសេដ្ឋីគាត់ឡើងមកធ្វើជាសេដ្ឋីដល់ទៅពេលគាត់ឡើងមកធ្វើសេដ្ឋីគាត់បែកគំនិតតែម្នាក់ឯងគាត់ថាពុកអញពេញមនុស្សឆោតជីតាអញពេញជាមនុស្សឆោតជីជីជីទួតអញពេញជាមនុស្សឆោតអូមិនកើតទេឪពុកម្ដាយអញដូនតាអញឆោតតែឆោតយ៉ាងហ្នឹងទៅយកលុយទៅធ្វើបុណ្យទៅធ្វើទានទៅកសាងកុដិសាលាសាលារៀនស្ពានថ្នល់មន្ទីរពេទ្យទៅជួយអ្នកក្រអ្នកកំសត់អូគ្មានប្រយោជន៍អត់មានបុណ្យកុសលអីទេសិតតែពួកមនុស្សឆោតអញមិនជឿអញមិនធ្វើអីទាំងអស់អញស៊ីទ្រព្យសម្បត្តិនឹងមកសបាយអញគ្មានជឿអីទាំងអស់ដល់ពេលចឹងទៅគាត់រិះធម្មគាត់មិនមានសទ្ធាមិនជឿទេញោមហើយក៏គាត់ទៅបានឡើងជាឋានៈជាសេដ្ឋីដល់ដោយសារគេចាស់ពីឪពុកម្ដាយមកហើយដល់ស្ដេចហៅទៅប្រជុំមានភារៈអីទៅចូលវាំងជាមួយសេដ្ឋីដតីញោមមកទៅគេអញ្ជើញទៅសម្រាប់ផ្ទះសេដ្ឋីមួយនោះសេដ្ឋីនោះគេអ្នកមានសទ្ធាជ្រះថ្លាគេដាំបាយមកធូបបាយយ៉ាស់ឲ្យមានទាំងបាយមានស្ករក្រាមមានដាក់សិពិដាក់ទឹកឃ្មុំអីឆ្ងាញ់ណាគេឲ្យទទួលភ្ញៀវទៅសម្រាប់នឹងផ្ទះហ្នឹងសេដ្ឋីសេដ្ឋីដតីគេចូលហូបឲ្យព្រាតសេដ្ឋីហ្នឹងគាត់អត់ហ៊ានចូលគេគាត់អង្គុយអត់គាត់នឹកឃើញថាបើអញចូលទៅផ្ទះគេតែអញហូបវាជាពាក់គេដូច្នេះតែគេទៅផ្ទះអញអញពិបាកដាំសងគេវិញណាបើអញ្ចឹងអញមិនខ្ចីហូបរបស់គេទេក៏មកជាពាក់របស់គេពួកគាត់នឹងកម្រិះអីគេដាំទៅគេមានដាក់ទឹកឃ្មុំគេដាក់សាប៉េគេដាក់ស្ករក្រាមស្ករអំពៅអូយគាត់តែធំក្លិនមកនោះវាឈ្ងុយឆ្ងាញ់ឃ្លានណាស់ប្រពន្ធថាខ្ញុំចេះតាឯងអាមធុបាយយ៉ាស់នឹងខ្ញុំចេះឯងមិនបាច់ភ័យទេបើអញ្ចឹងបើឯងចង់ហូបចឹងមិនបាច់ដេកកើតទុកទេចាំខ្ញុំដាំជប់លៀងអ្នកស្រុកអ្នកភូមិយើងឲ្យហូបឲ្យសបាយម្ដងណាឯងស្រាប់តានឹងស្ដីឲ្យត្មងយីយីពេលឯងស្អីប្រុងមានសទ្ធាអីធ្វើឲ្យអ្នកភូមិអ្នកស្រុកហូបអញគ្មានសទ្ធាឲ្យទេអង្គអញលុយអញទ្របអញនាំអស់អញមកទេកុំបាច់មកធ្វើឲ្យអ្នកស្រុកអ្នកភូមិអាហើយបើណែឯងមិនបាច់អ្នកស្រុកអ្នកភូមិឥឡូវអ្នកនៅមួយផ្ទះមួយជួរផ្លូវយើងហ្នឹងហើយអញ្ជើញគាត់មកហូបឲ្យជុំគ្នាឲ្យសបាយម្ដងណាឯងហេអត់ទេខ្ញុំឃ្លានតាខ្ញុំគ្មាននៅណាលុយទៅចំណាយឲ្យអ្នកនៅមកជួរផ្លូវណាហូបទេខ្ញុំមិនព្រមទេកុំឲ្យអស់ទ្រព្យបង្ហាន់បង្ហើយស្រាប់តែប្រពន្ធនឹងថាឥឡូវអញ្ចេះទៅបើណែឯងមិនព្រមអញ្ចឹងចាំយើងដាំតម្រូវទៅអ្នកមកផ្ទះយើងហូបជុំគ្នាទៅណាហេមកផ្ទះអីខ្ញុំអ្នកឃ្លានមកផ្ទះវាអស់ច្រើនណាស់អស់លុយអស់កាក់អស់ទ្រព្យខ្ញុំមិនចង់ហូបរបស់គេខ្លាចវាជាពាក់គេហ្នឹងហើយមកចង់ដាំឲ្យអ្នកផ្ទះខ្ញុំមិនព្រមទេកុំឲ្យអស់ទ្រព្យអស់លុយណាហើយបើណែឯងមិនព្រមទេចឹងឥឡូវយើងដាំតម្រូវទៅពីអ្នកឯងហើយខ្ញុំទៅបានហើយណាហើយចុះយីពេឯងហ្នឹងវាឃ្លានស្អីដែរខ្ញុំហ្នឹងអ្នកឃ្លានយីពេឯងមិនបាច់ទេអើយអើបើចឹងអញ្ចឹងចាំខ្ញុំដាំឲ្យឯងហូបតែឯងក៏បានដែរកុំទៅកើតទុកណែយីពេឯងចង់ដាំហ្នឹងឯងអត់បានទេកុំដាំហ្នឹងអាហ្នឹងក្លិនវាឈ្ងុយណាស់តែឈ្ងុយដល់គេគេមុខតែមកសុំយើងអស់ឥឡូវហើយបើអញ្ចឹងមកវិញឲ្យខ្ញុំមកដាំកមកក្តាប់ពីរមកហើយសិពិប៉ុណ្ណេះមកទឹកឃ្មុំប៉ុណ្ណេះមក ហើយស្ករអំពៅប៉ុណ្ណេះស្ករក្រាមប៉ុណ្ណេះដាក់ឆ្នាំងដាក់អីមកកបិតមួយមកខ្ញុំទៅដាំឲ្យព្រៃយកគ្មានធំដល់ពីណាទេហូបតែម្នាក់ឯងឆ្អែតចាំត្រឡប់មកវិញប្រពន្ធនៅមើលមុខអើយតពេនេះរិះរិះដល់ថ្នាក់ហ្នឹងហើយអញ្ចឹងក៏អញ្ចឹងទៅវិចប្រវិចឲ្យប្តីទៅយកទៅដាំឲ្យព្រៃតែឯងប្តីនឹងកាន់កវិតដើរទៅព្រៃឲ្យឆ្ងាយបន្តិចមានស្រះទឹកមួយក្នុងព្រៃហ្នឹងមើលតំណងតំណេះមានណាគេឃើញនេះស្ងាត់ល្អណាស់ដាំតែហ្នឹងណាស្កាព្រៃឲ្យស្អាតប្រកាត់ភ្លើងដាំបាយខ្លាច់ធំដល់គេញោមហើយពួកឪពុកជីតាតាទួតតាលួតដែលកើតជាប្រអិនកើតជាទេវបុត្រនៅលើអង្គុយមើលពីលើមកជំនុំគ្នាប្រាប់ថាណែកូនយើងអាមួយចៅយើងអាមួយនឹងខូចពូជអម្បូរយើងអស់ហើយមកពូជយើងតាំងពីដូនតាមកសិតតែកើតជាមនុស្សទេវតាមនុស្សទេវតាឥឡូវវាមកមួយទាញមកពូជយើងឲ្យទៅនរកទាំងអស់បើយើងមិនចោះទៅជួយទេទ្រព្យសម្បត្តិទាំងអស់ហ្នឹងនឹងរលាយបាត់អស់ហើយខ្លួនវាទៅនរកទៀតបើអញ្ចឹងយើងទៅជួយកូនយើងមកទៅជួយចៅយើងពួកទេវតាហ្នឹងក៏នាំគ្នាហោះចុះមកនិមិត្តធ្វើផ្សេងផ្សេងគ្នាមកម្ដងម្នាក់ម្ដងម្នាក់ធ្វើជាល្បិចឆាកល្ខោនលេងជាមួយគាត់ហ្នឹងសិនស្រាប់តែកំពុងតែដាំបាយស្រាប់តែមានមនុស្សវែងផ្លូវមកដើររុកព្រៃប្រោកប្រោកអើយខ្ញុំវែងផ្លូវសុំសួរបន្តិចហ៎ហើយណាមវែងផ្លូវខ្ញុំនេះសុំសួរបន្តិចផ្លូវណាទៅព្រានសីហើយផ្លូវឯណាមទៅមិនមកចំផ្លូវហ្នឹងណោះផ្លូវព្រានសីហ្នឹងណោះអឺខ្ញុំរកផ្លូវមិនឃើញទេលោកអាមាត់ចេះតែនិយាយជើងចេះតែដើរចូលមកតែខត់ខ្លះគេឃើញបាយថាកុំមកកុំមកនៅហ្នឹងឯងអេខ្ញុំហេលោកដាំបាយតានេះអូល្មមខ្ញុំដើរដាច់បាយយូរហើយខ្ញុំវែងផ្លូវឥឡូវខ្ញុំសុំបាយហូបផងនៅអង្គុយចាំហ្នឹងប្រហែលជាលោកដាំបាយហ្នឹងធ្វើទៀនដាក់ដល់ស្មុំយចកឬក៏ប្រគិនចងានប្រសងអីហើយមើលទៅអញ្ចឹងខ្ញុំនៅអង្គុយហ្នឹងចាំទទួលដែរណែអញដាំហូបតែអញទេអញគ្មានឲ្យនរណាទេទៅទៅណាផុតទៅហីលោកឲ្យកើតជាមនុស្សគេមិនឲ្យកំណាញ់ទេណាដើរព្រៃចឹងផងមានភ័យអាសន្នស្លាប់ម្នាក់ឯងលើគ្មានពីណាគេជួយទេបើមិនចេះចែកគ្នាហ្នឹងតែមានភ័យអាសន្នស្លាប់ឥឡូវហើយហ่ะកុំនិយាយតែតិចថ្លង់អង្គុយចាំអញឲ្យមួយម៉ាត់អាឡ័យតែដាំបាយដុតអស់ចុះឡើងឡើងមកម្នាក់ទៀតណាដើរពីនោះមកម្ដងរុកផ្លូវលោកអើយលោកខ្ញុំវែងផ្លូវទៅផ្លូវទៅណាទៅព្រានអាស័យហាហើយចុះអាណាមវិញផ្លូវមកទៀតហីនោះទៅនោះទៅកុំមកហ្នឹងអេខ្ញុំរកផ្លូវមិនឃើញទេលោកជួយប្រាប់ខ្ញុំផងអើទៅនោះទៅកុំមកអាមាត់ចិត្តថាអាជើងចិត្តតែឈានមកហើយថាកុំឲ្យមកកុំឲ្យមកនៅតែចូលមកអូដាំបាយអីហ៊ីកំពុងតែឃ្លានផងនឹងតំណងធ្វើបុណ្យហ្នឹងដាក់ចង្ហាន់លោកឬក៏ជូនចាស់ទុំអីយ៉ាងមកបាយឆ្ងាញ់អញ្ចឹងខ្ញុំនៅអង្គុយនឹងដែរក៏លោកបានហូបណែអញមិនឲ្យទេទៅទៅណាទៅទៅយីហ៊ីអញដាំហូបតែអញទេកុំមកលោកកោយលោកអ្នកកើតជាមនុស្សហ្នឹងណាអាស្រ័យបុណ្យចាស់ពីមុនមកធ្លាប់ធ្វើបុណ្យធ្វើទានបានកើតមកមានទ្រព្យប៉ុណ្ណឹងណាហើយបើលោកអត់បានធ្វើបុណ្យអញ្ចឹងទេម្លេះកើតទៅជាសត្វគោក្របីសត្វដេរិឆានហើយទៅនរកប្រែតហើយហើយបើលោកបានធ្វើបុណ្យបន្ថែមទៀតទៅជាតិក្រោយទៀតលោកបានកើតជាមនុស្សទៀតបានទ្រព្យសម្បត្តិចាយទៀតណាណាអញថ្លង់អង្គុយស្ងៀមមកចាំអញឲ្យមួយម៉ាត់មកម្នាក់ទៀតទៅជើងមកម្ដងហាមកដល់ឯនោះស្រែកមកលោកអើយលោកខ្ញុំវិញផ្លូវជួយខ្ញុំផងឯណាផ្លូវទៅរៀនស្អីហុយអាម៉េចថ្ងៃហ្នឹងសុទ្ធតែអ្នកវិញផ្លូវមកទៀតហើយអញថាមកព្រៃហ្នឹងឲ្យវាស្ងាត់ម្នាក់អញមកជួបតែអ្នកវិញផ្លូវវិញមកពីណាទៅឯណាទៅឯណាទៅទៅលោកឲ្យកុំមកហ្នឹងឯណាផ្លូវទៅក្រុងព្រានសីលោកថាទៅឯណោះថាម៉េចលោកស្ដាប់មិនបានទេណាព្រៅព្រានសីអាជើងចេះតែដើរមកអាតម្លង់ថាឲ្យទៅឯណោះទៅឯណោះនិយាយប៉ុណ្ណឹងណាស្ដាប់មិនបានថាម៉េចលោកថាម៉េចដើរចូលឲ្យតដល់ហាដាំបាយតានេះអូមែនកំពុងតែឃ្លានអីនៅចាំហូបដែរប្រហែលជាបានដែរមើលទៅហេអញមកឲ្យទេទៅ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 ណាទៅទៅយីជួបជួបសត្វអ្នកអង្គវិញផ្លូវលោកកោយលោកកើតជាមនុស្សនេះយើងដោយសារអំពើល្អបានកើតជាមនុស្សដូច្នេះហើយមនុស្សយើងតើមានធម៌សន្តោសគ្នាអញ្ចឹងបានកើតជាមនុស្សទៀតហើយបើលោកកើតជាមនុស្សហើយអត់មានធម៌សន្តោសគ្នាអនាគតទៅទៅដេរិឆានមិនបានកើតជាមនុស្សទៀតទេណាអញថ្លង់អង្គុយស្ងៀមចាំអញឲ្យម៉ាត់មកឲ្យតលគ្រប់ទាំង5ញោមពេលនេះអង្គុយឡើងកពលមុខអញឲ្យអញអញថាមិនដាំឲ្យផ្ទះទេកុំឲ្យវាធំដល់មនុស្សមកពួនក្នុងព្រៃវានៅតែមានមនុស្សមកឲ្យមកសិតអាពួកអង្គវិញផ្លូវឯនោះឆ្អិននៅលោកឆ្អិននៅអញឆ្អិនហើយចាំអញឲ្យហោះបេះស្លឹកមកមកដាក់ដៃហេដាក់ដៃអញឲ្យទៅបេះស្លឹកសកែមកស្លឹកសកែបេះស្លឹកសកែម្នាក់មួយមកពួកទេវតាអស់ហ្នឹងបេះស្លឹកសកែម្នាក់មួយម្នាក់មួយយកមកតម្លាក់ព្រុសព្រុសប៉ិនប៉ិនជាងអីងាប់អញហុចស្លឹកសកែអីក៏ធំធំម្លេះអញមកឲ្យនេះធំពេកអញ្ចឹងបាយអញមកប៉ុណ្ណឹងផងឲ្យអស់ទៅយកស្លឹកកគីវិញស្លឹកកគីពួកទេវតាអស់ហ្នឹងលុកដៃទៅព្រៃហែមពៀននោះបេះស្លឹកកគីតម្លាក់មកប៉ិនប៉ិនក្រែក្តារងើនិមិត្តបន្ថែមទៀតដល់វណ្ណាណៃមកតម្លាក់មកព្រុសព្រុសស្លឹកកគីងាប់អញស្លឹកកគីធំជាងស្លឹកសកែទៀតធំជាងក្រែទៀតអញមិនឲ្យទេអញមិនឲ្យទេហេលោកនិយាយសច្ចៈក្នុងព្រៃផងថាឲ្យគេគេខំអង្គុយចាំឲ្យដល់ពេលចុងក្រោយថាមិនឲ្យគេហ្មងហ่ะអញណាតែគេមិនឲ្យចាប់មិនតិចយកមកដាក់ហើយអាបាយហ្នឹងចាប់មកប្រុងតែមកទាំងអស់ឲ្យតែចាប់ទាញមកវាប្រុងតែមកទាំងអស់បេះមិនចង់ដាច់បេះខាងនេះមកខាងនោះបេះ មកនោះវាចង់តែមកទាំងអស់ទាំងអស់អាម៉េចវាបាយហ្នឹងបេះតម្រាំបានដាក់ឲ្យបន្តិចម្នាក់បន្តិចម្នាក់អញ្ចឹងណាដល់ទៅពេលអញ្ចឹងទៅស្រាប់តែរៀបប្រហូបទៅញោមឪពុកខ្លួនឯងបកើតកើតជាបញ្ចសក្តិទេវបុត្រហ្នឹងរៀងកំ pl ែងបងតាហ្នឹងគាត់នៅឋានសួគ៌ហ្នឹងក៏កំ pl ែងដែរដល់ទៅពេលគាត់និមិត្តធ្វើជាឆ្កែមួយនោះបល់ពីត្បូងមកនិមិត្តធ្វើឆ្កែមួយបល់មកដល់លើកជើងរះនោមដាក់ព្រៃញោមនោមដាក់ព្រៃរះមកមកជួអញ្ចឹងទៅមកតម្រងសេដ្ឋីហ្នឹងហើយពួកទេវតាហ្នឹងឃើញឆ្កែមកអញ្ចឹងនាំនេះយកដៃខ្ទប់បាយកុំឲ្យឆ្កែនោមដាក់សេដ្ឋីហ្នឹងយកបាយយកដៃខ្ទប់ដែរមានឯណាតម្រងឲ្យចំខ្នងដៃសេដ្ឋីហ្នឹងឆ្វោកពីលើខ្នងដៃហ្នឹងខឹងហ្មងអាឆ្កែមកពីណាអញមិនទាន់បានស៊ីបាយផងឆ្កែមកនោមដាក់ដៃទៀតលើកអាឆ្នាំងបាយមកដាក់ក្បែរមាត់ស្រះណែលោកទាំងអស់គ្នាមើលបាយខ្ញុំផងខ្ញុំទៅលាងដៃមួយផ្លែទេណាមើលខ្ញុំផងអាឡ័យចុះមកលាងដៃអាដៃលាងតែអាភ្នែកមើលទៅឆ្នាំងបាយខ្លាចគីឡូពីណាមកយកឆ្កែហ្នឹងត្រឡប់មកវិញពំឆ្នាំងបាយពំឆ្នាំងបាយរត់កាត់ព្រៃទៅឯនេះទ្រាំទឹកប្រងប្រងឆ្កែឆ្កែយកឆ្នាំងបាយខ្ញុំទៅអូឆ្កែជួយខ្ញុំផងលុតលុតលុតឡើងពីក្នុងស្រះមកដេញតាមឆ្កែហ្នឹងភ្នងមួយទៅហ្មងឆ្កែពីណាយកឆ្នាំងបាយខ្ញុំទៅមិនតាន់បានស៊ីមួយម៉ាត់ផងយកទៅហើយដេញដេញដេញអាឆ្កែបោលឲ្យឆ្ងាយបន្តិចត្រឡប់មកវិញបែរខ្លួនមកបរិចខ្លួនប្រប៉ាន់សេះញោមប្រប៉ាន់សេះហាមាត់យើងទំឡើងខ្លួនមកឯនេះឃើញតែឆ្កែប្រប៉ាន់សេះបោះបោះអាភ្នងចោលរត់យកព្រះអាយោរត់មកហៅគេជួយផងជួយខ្ញុំផងជួយខ្ញុំផងស្រាប់តែមនុស្សនៅអង្គុយ4នាក់នេះងើបឡើងទៅលើអណ្ដែតទៅលើអាកាសសំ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 ផុតចុងព្រៃអស់ហើយលីងហើយក៏រត់ទៅម្នាក់ឯងឆ្លាចុះឆ្លាឡើងជួយខ្ញុំផងហាហើយពួកណែឯងអណ្ដែតទៅលើមេឃអស់ហើយពួកណែឯងជាស្អីគេពួកណែឯងជាស្អីគេបានគេសោចកិលគេនិយាយប្រាប់គេថាណែនេះជាតាណែឯងនេះតាទួតណែឯងនេះតាលួតហើយនេះឪពុកណែឯងគេឃើញណែឯងហ្នឹងដើរខុសពូជពងវងតកូលពូជពួកយើងសិតតអ្នកមានសិលមានសទ្ធាធ្វើបុណ្យធ្វើទានស្រាប់តែឯងមកមួយប្រព្រឹត្តអំពើខុសឆ្គំឆ្គងមិនជឿសិលមិនជឿទានមិនធ្វើបុណ្យណែឯងនឹងទៅនរកបានពួកគេចោះមកជួយណែឯងនឹងភ្ញាក់ខ្លួនឡើងខំធ្វើបុណ្យឡើងចាស់ហើយចាស់ហើយបន្តិចទៀតស្លាប់ចោលទ្រព្យនឹងអត់មានអីសង្ឃឹមទេបើមិនធ្វើបុណ្យនេះទ្រព្យនឹងបានទៅលើដៃគេខ្លួនឯងទៅនរកហើយស្រាប់តែភ្លឺស្វាងតែងហ្មងញោមឃើញឪពុកឃើញអីមកបង្ហាញខ្លួនផ្ទាល់ឲ្យឃើញអញ្ចឹងដូច្នេះពួកឪពុកនឹងជីតាលាទៅឋានសួគ៌វិញគាត់នេះចេញត្រឡប់ទៅផ្ទះវិញអត់និយាយច្រើនទេទាប្រពន្ធម៉ែវាដាក់កម្មវិធីប៉ុនឲ្យអញមួយ7ថ្ងៃហ្មងមុនលោកឲ្យមកឆត់ឲ្យព្រមព្រៀតហ្មងនិយាយហ្នឹងគាត់ឆ្ងល់អត្តបិនេះអាមិនកាលពីមុនកំណាញ់សំបីអង្គមកកំប៉ុងបាយមកវែកមិនដែលចែកឲ្យវៀតណាមដែលដាក់បាត់លោកឲ្យទៅព្រៃម្ដងមកវិញលេចចង់ធ្វើបន់ធំចេះតែឆ្ងល់ប្រប្តីហ្នឹងបានដឹងរឿងហ្នឹងទៅបានជ្រះថ្លាធ្វើបន់ណែអាត្មានឹកឃើញរឿងហ្នឹងថាអ្នកដែលស្លាប់ទៅទៅកើតឋានសួគ៌ហ្នឹងក៏នៅបារម្ភពីកូនដែរខ្លាចកូនដើរផ្លូវខុសប៉ុន្តែនិយាយពីម៉ែឪខ្លះកើតកន្លែងថោកទាបវិញក៏គាត់នឹកពីកូនដែរខ្លាចកូនមិនធ្វើបន់ឲ្យគាត់មានសេដ្ឋីម្នាក់ញោមឲ្យនៅរាជក្រឹសគាត់នឹងអត់ដែលធ្វើសិលអត់ដែលធ្វើទានស្រាប់តែស្លាប់ទៅទៅកើតជាប្រែតអត់ចំណីអាហារហើយប្រែតនឹងនៅលើផែនដីជាមួយយើងដែរដល់ល្អត់ទៅគាត់ថាវាមានតែប៉ុនកូននេះបើកូនធ្វើប៉ុនឲ្យគាត់បានចំណីអាហារឲ្យគាត់នឹងផុតពីកំណើតនឹងទៅកើតជាមនុស្សឬទៅកើតជាទេវតាហើយបើអញ្ចឹងទៅរកកូនសិនដល់តែដើររកកូនរកអត់ខ្ចីឃើញសោះមកពីអីមកពីកូននឹងឯងលក់ផ្ទះបាត់ប្រហែលជាដីវាត្រូវប៉ាន់ញោមគេលក់ទៅគឺទៅទិញបុរីនៅឯណាទៅហើយខ្មែរយើងបើលក់ដីទៅទិញផ្ទះថ្មីគេសូត្រមុនប្រកាសដូនតាឲ្យដឹងញោមណាតែមិនប្រកាសដូនតាប្រយ័ត្នដូនតាច្រឡំទៅរកអាផ្ទះចាស់នោះឆ្កែគេដេញខំហើយហើយអញ្ចឹងគាត់នឹងអត់បានប្រកាសដូនតាសូត្រមុនអីហើយអញ្ចឹងដូនតាទៅរកម៉ែឪទៅរកតាផ្ទះចាស់ហ្នឹងទៅរកវាមិនឃើញសោះចិត្តតែដើររកកូនទៅជួនកាលបង្ហាញខ្លួនឲ្យគេឃើញគេខ្លាចពេញទៅភូមិក៏មានដែរស្រាប់តែដើរដើរដល់នគររាជក្រឹសចូលក្នុងវាំងហ្មងទៅដល់ទៅបង្ហាញខ្លួនឲ្យស្ដាច់ឃើញហើយស្ដាច់មិនងាយរត់ដូចយើងអីហើយយើងញោមឲ្យប្រែតទៅបង្ហាញខ្លួនទាំងញោមទាំងអាត្មាមិនស្រួលដាក់ម៉ាស៊ីនកែងរត់ទៅមិនបាននិយាយជាមួយទេហើយដល់តែស្ដាច់ឃើញសួរហ្មងណែឯងជាស្អីណែឯងជាអ្នកបួសហើយណែឯងទៅណាបានប្រែតដូចថាខ្ញុំមិនមែនជាអ្នកបួសទេខ្ញុំជាប្រែតហើយប្រែតនឹងស្អីប្រែតនឹងពីមុនមកមនុស្សដូចតគេអញ្ចឹងប៉ុន្តែខ្ញុំវាមិនជឿបនមិនជឿទៀនខ្ញុំស្លាប់ពីមនុស្សមកកើតប្រែតជាកំណើតនៅលើផែនដីហ្នឹងប៉ុន្តែអត់មានចំណីអាហារបរិភោគទេហើយដើររកចំណីអាហារហើយបើមានគេធ្វើបន់ឲ្យបានបានផុតពីប្រែតហ្នឹងទៅកើតជាមនុស្សឬទៅកើតជាទេវតាវិញហើយចុះលោកដើរទៅឯណាខ្ញុំដើររកកូនព្រោះខ្ញុំជាតិមុនជាសេដ្ឋីជាចូលសេដ្ឋីទ្រព្យសម្បត្តិខ្ញុំមានច្រើនដែរប៉ុន្តែទ្រព្យហ្នឹងឥឡូវនៅលើដៃកូនទាំងអស់ហើយបើខ្ញុំមិនទៅរកកូនទេខ្ញុំមិននឹងទៅរកនរណាបើកូនបានធ្វើបន់ឲ្យបានខ្ញុំបានចំណីអាហារបរិភោគឬខ្ញុំរួចពីកំណើតនេះទៅកើតជាមនុស្សវិញទៅកើតជាទេវតាវិញអើឲ្យចុះរកកូននឹងឃើញហ្នឹងអត់ឃើញទេគេលែងនៅស្រុកហ្នឹងហើយគេលក់ផ្ទះបាត់ឬតំណែងអ្នកស្រុកគេនិយាយគ្នាថាកូនហ្នឹងទៅកើតនៅស្រុកអន្តទៅនៅស្រុកអន្តកវិនតនគរហើយ បើចឹងលោកគិតអាម៉េចខ្ញុំទៅរយនងទៀតក្រែងលោកកូនខ្ញុំនៅនងឃើញធ្វើបន់ឲ្យអើលោកទៅរកក៏ទៅចុះឃើញកូនក៏ដោយមិនឃើញក៏ដោយត្រូវត្រឡប់មកវិញយករឿងហ្នឹងមកប្រាប់ដល់ខ្ញុំព្រោះខ្ញុំវាមិនដែលដឹងរឿងប្រែតខ្ញុំមានចម្ងល់ចង់សួរកុំភ្លេចណាត្រូវតែមកប្រាប់ខ្ញុំវិញឃើញដែរមិនឃើញក៏ដោយក៏បានលាផ្ដាំតែប៉ុណ្ណេះលាហើយក៏បាត់ស្មោលទៅវិញទៅមកបង្ហាញមួយផ្លែតចឹងណាញោមប្រែតនោះធ្វើដំណើរដើរគ្រប់ភូមិញោមលិចវាលចូលព្រៃលិចព្រៃចូលវាលដើររមមិនឃើញកូនសោះបែកកំណិតដើររកតាមវត្តរកតាមវត្តក្រែងកូនអញធ្វើបន់ឲ្យទៅឯនេះមិនឃើញឯនោះមិនឃើញដើររកតាមលោកឆាន់ឲ្យតែឃើញលោកសង្ឃឆាន់ឯណាទៅក្រែងលោកកូនអញធ្វើបន់ឲ្យរកមិនឃើញទៀតបែកកំណិតដើររកតាមរោងបន់ម្ដងឲ្យតែមានរោងបន់ដើររកដើរគិតទៅរាប់ខែណាញោមស្រាប់តែដាក់ដាក់ដាក់មកដល់ផ្ទះកូនផ្ទះថ្មីហើយផ្ទះថ្មីឲ្យសាឡាងមនុស្សមកធ្វើបន់ភ្ញៀវគេឡើងរាប់ពាន់នាក់អូយឪពុកម្ដាយត្រេកអរណាស់ដើររកកូនរាប់ខែឥឡូវឃើញកូនហើយឃើញផ្ទះថ្មីកូនហើយហើយវាអស់ចាទៅទៀតចំថ្ងៃកូនធ្វើបន់និយាយពីភ្ញៀវគេមកឡើងរាប់រយរាប់ពាន់នាក់ត្រេកអរណាស់ដូចរកអស់ប្រទះជាគានហ្គាសចឹងណាញោមរកអស់ប្រទះឈើងាប់ល្អណាស់អូយអដល់ទៅពេលចប់បន់ហើយញោមហើយស្រាប់តែប្រែតម៉ែឪនឹងអង្គុយយំដដែលហើយអាម៉េចបានយំហើយអាម៉េចបានយំបើរកកូនឃើញហើយតែត្រេកអរអាម៉េចបានប្រែតអង្គុយយំដដែលកូនគេដូរសាសនាបាត់ហើយកូនគេចូលលទ្ធិដតីហើយគេជឿតាមគ្រូដឹកនាំហើយគេមិនបានធ្វើតក្ខិណានុបទានចូលទិសចូលវេប្រគេនដូចយើងទេគេជប់លៀងតែឆ្ងាញ់មាត់តែគ្នាគេអ្នកនៅរស់ទេគេខ្វល់ខ្វាយតែទទួលភ្ញៀវជប់លៀងតែគ្នាគេទេដូច្នេះបុណ្យនោះរាប់រយតុកមែនប៉ុន្តែខ្មោចម៉ែឪគ្មានបានមួយម៉ាត់ទេឆ្ងាញ់តែមាត់អ្នកនៅរស់អ្នកស្លាប់អត់បានឆ្ងាញ់ទេដូច្នេះឪពុកម្ដាយដែលដើររកកូនតម្រាំទៅឃើញហ្នឹងណាដល់ពេលរកឃើញហើយនៅតែអត់បានចំណីអាហារមួយម៉ាត់ត្រឡប់ទៅវិញទាំងពោះទៅទេកូនគេចូលសាសនាដតីបាត់ហើយជឿគ្រូដតីបាត់ហើយទៅវិញពោះទៅទេដើរបដើយំបដើរៀបរាប់អញហើយអញកាលនៅជាមនុស្សរកទ្រព្យសម្បត្តិដើម្បីកូនបុណ្យមនានធ្វើសិលមនានធ្វើគេបបួលធ្វើបុណ្យធ្វើទានខ្លាចអស់លុយអស់កាក់អាទៅសិលក៏មិនហ៊ានទៅឥឡូវរកស៊ីចិញ្ចឹមកូនឲ្យកូនធំធាត់មានមុខមានមាត់ឥឡូវកូនគេធំធាត់មានមុខមានមាត់បានទ្រព្យសម្បត្តិអញស្លាប់ទៅនៅកូនទាំងអស់ដល់តែអញមករកកូនវិញតែមួយម៉ាត់គេមិនឲ្យអញផងទៅវិញពោះទៅទេអោអញឲ្យតើខែឆ្នាំណានឹងចេញរួចពីកំណើតប្រែតនេះដើរយំពោះទៅទេត្រឡប់ទៅវិញញោមមើលក៏ដែរអភ័ព្វណាស់ក៏នឹកទៅដល់អាជាតិសត្រូវដែលផ្ដាំអាជាតិសត្រូវផ្ដាំថាបើរកឃើញក៏ដោយមិនឃើញក៏ដោយត្រូវតែត្រឡប់មកវិញមកប្រាប់នោះក៏បាននាំតំណែងទៅប្រាប់អាជាតិសត្រូវទៅដល់បង្ហាញខ្លួនឲ្យឃើញមួយសាទៀតអាជាតិសត្រូវនឹងឯងគ្រាន់តែឃើញឡើងសួរថាម៉េចទៅរកកូនឃើញទេថារកឃើញហើយប៉ុន្តែគ្មានបានចំណីអាហារបរិភោគទេកូនគេមិនបានធ្វើបុណ្យឲ្យទេគេធ្វើបុណ្យដែរប៉ុន្តែគេមិនបានចូលឧទ្ទិសចូលវេប្រគេនតាមបែបពុទ្ធសាសនាទេគេជប់លៀងឆ្ងាញ់មាត់តែគ្នាគេអ្នកនៅរស់តែប៉ុណ្ណោះម្ល៉េះហើយមកវិញទាំងពោះតែទេបានអាជាសត្រូវនឹកសង្វេគណាស់អោឪពុកម្ដាយគ្រប់រូបហើយខិតខំរកទ្រព្យសម្បត្តិដើម្បីកូនអត់ហ៊ានទៅសិលអត់ហ៊ានទៅបុណ្យខ្លាចខាតពេលវេលារកទ្រព្យដើម្បីកូនបើចំកូនល្អចេះធ្វើបុណ្យឲ្យទៅគាត់ក៏បានសុខសប្បាយមកកើតជាមនុស្សទេវតាបើកាលណាចំកូនគេមិនគិតមិនគូទៅមើលដូចអញ្ចឹងកូនសប្បាយឆ្ងាញ់មាត់តែគ្នាគេឯខ្មោចឪពុកម្ដាយអត់បានសប្បាយអីទេដូច្នោះហើយបានជាអាជាតិសត្រូវនឹងដាច់ចិត្តនាំគ្នាប្រកាសធ្វើបុណ្យជូនដល់អ្នកស្លាប់យើងហៅថាធ្វើបុណ្យឲ្យប្រែតអនាថាអាជាតិសត្រូវបង្កើតកម្មវិធីបុណ្យមួយត្មងញោមហៅអញ្ជើញប្រែតទាំងអស់ម៉ែឪទាំងអស់ដែលគ្មានកូនណាធ្វើបុណ្យឲ្យសូមឲ្យមកទទួលបុណ្យនៅកន្លែងនេះមកទទួលទាំងអស់បានគាត់ធ្វើឲ្យទៅប្រែតនឹងរួចពីកំណើតប្រែតមកកើតជាមនុស្សទេវតាមកឡើងព្រួងព្រាតដោយសារណានាដោយសារអ្នកដតីគេជួយទេបើសង្ឃឹមកូនខ្លួនឯងទៅទេទាំងអស់អានឹងមកពីអីនឹងឲ្យពធមិនស្ដាប់ច្បាប់មិនអានចេះចាំនឹងមានមកពីណាខ្លួនឯងធ្វើបុណ្យអស់រាប់ពាន់ដុល្លារប៉ុន្តែខ្មោចមេដាបៃតាអត់ទទួលបានទេឆ្ងាញ់តែមាត់អ្នកនៅរស់អ្នកស្លាប់អត់ទទួលបានមកពីធ្វើមិនត្រូវណាញោមណាហេតុហ្នឹងហើយបានជាយើងនាំគ្នាធ្វើតាមបែបពុទ្ធសាសនាមានប្រសង់មានអាចារ្យមកដឹកនាំធ្វើឲ្យត្រូវទី1ចូលប្រគេនផ្ទាល់ទី2យើងអ្នកឧទ្ទិសផ្ទាល់ទី3មេដាបៃតាហ្នឹងគាត់អ្នកអនុមោទនាហើយបើគាត់មិនដឹងបានយើងត្រូវប្តឹងផ្ដាំផ្ញើតាមទេវតាដោយពាក្យសូត្រទេវាគាត់ថ្វាយនៅវិទ្យងទេវតានាំតំណែងទៅប្រាប់ដល់បុព្វការីជនយើងនោះគាត់ដឹងគាត់នឹងអនុមោទនាគាត់នឹងទទួលហើយអញ្ចឹងបើគាត់បានទទួលហើយបុណ្យកុសលនឹងបានដល់យើងទាំងអស់ គ្នានេះផងដែរណាញោមដូច្នេះហើយបានជាកម្មវិធីនេះត្រូវមានប្រសង់មានអាចារ្យមានអីមកដឹកនាំឥឡូវកូនចៅក៏បានស្ដាប់ធម៌យល់ជ្រះថ្លាហើយបើដូច្នេះហើយចាញ់ទៀតបើដូច្នេះហើយបានជាប្រអិនថែរក្សាកូននឹងជាតែសុខសប្បាយគេហៅថាកូនមិនចយត់គឺមិនងាយស្លាប់តៃហោងកូនមិនចយត់បុរាណាចារ្យរៀបរាប់ថាសំដៅទៅលើកូនណាមានធម៌6យ៉ាងឥឡូវអាត្មារាប់ធម៌6យ៉ាងនឹងជាមួយញោមញោមរាប់ធម៌6យ៉ាងជាមួយអាត្មារួចដាក់បន្ទុកខ្លួនឯងមើលអញមានឯអត់ធម៌6យ៉ាងហ្នឹងហើយបើអញមាន3មាន4មាន5ខ្វះប្រមាណអញនឹងបន្ថែមឥឡូវចាំរាប់ជាមួយគ្នាមួយលោកហៅថាកូនណាស្ដាប់ពាក្យព្រានបដៅរបស់ឪពុកម្ដាយដោយគោរពទី2កូនណាចិញ្ចឹមបីបាច់ថែរក្សាឪពុកម្ដាយពេលគាត់ចាស់ទៅដោយគោរពទី3កូនណាថែទាំជំងឺរបស់គាត់ព្យាបាលជំងឺរបស់គាត់ពេលគាត់ឈឺទី4កូនណាចូលរួមក្នុងពិធីបុណ្យពេលដែលគាត់ស្លាប់ទី5កូនណារៀបចំទុកដាក់សាកសពរបស់គាត់ដោយប្រពៃដូចជាមានការបូជាធ្វើកោតធ្វើចេតិយឬក៏មានកន្លែងតម្កល់ដោយប្រពៃអធិគុណរបស់គាត់ទី6កូនណានៅតែមានសេចក្តីនឹករលឹកធ្វើបុណ្យឧទ្ទិសទៅឲ្យគាត់ទោះបីមួយខួបក្តីពីរខួបក្តីបីខួបក្តីអត់ភ្លេចនៅតែធ្វើឧទ្ទិសទៅ6យ៉ាងនេះហើយគេហៅកូនមិនចយត់ហើយអាមិនទៅញោមអើយបានគ្រប់ទាំង6ដែរអត់ប្រហែលជាបានអស់ហើយណាបានហើយបើអញ្ចឹងខ្លាយជាកូនមិនចយត់ហើយកូនមិនចយត់មិនងាយស្លាប់តៃហោងត្បិតពីសម័យព្រះមានពីរនាក់បងប្អូនណោះប្អូននឹងស្រីបងនឹងប្រុសបងនឹងជ្រះថ្លាក៏ចូលទៅបួសហើយប្អូននឹងនៅផ្ទះចេះតែឌឺដងនឹងលបងជាលោកសង្ឃលបងឯងបានបនច្រើនហើយនៅពៀនឆាប់ហើយឯខ្ញុំម្នេះជាប់ចំណង5ប្រការទៅណាមិនរួចមិនបានបនបានកសលអីទេលបងឯងរួចទុកហើយបងនឹងក៏បញ្យល់ប្អូនថាណែប្អូនស្រីបងទៅបួសបានបនតាមរបៀបបងប៉ុន្តែប្អូនឯងនៅផ្ទះប្អូនឯងអាចធ្វើបនតាមរបៀបអ្នកនៅផ្ទះប្អូនឯងដឹងទេនៅផ្ទះថែរក្សាមេត្តាបិតានៅក្នុងផ្ទះនេះបានបនដូចធ្វើជាមួយព្រះហើយបើគេទៅឯវត្តធ្វើបន់ជាមួយព្រះបានប៉ុណ្ណាប្អូនឯងធ្វើបន់ចិញ្ចឹមឪពុកម្ដាយបានបន់ដូចធ្វើជាមួយព្រះដែរបើប្អូនឯងចិញ្ចឹមឪពុកចិញ្ចឹមម្ដាយទៅប្អូនឯងបានបន់មិនចាញ់លោកទៅបួសទេហើយបើចង់ឲ្យបានបន់លើសនឹងទៀតមើលអ្នកស្រុកអ្នកភូមិបើគេមានវិធីបន់អីប្អូនឯងទៅជួយគេទៅប្អូនឯងនឹងបានបន់កាន់តែខ្លាំងតាំងពីជូនចានជូនឆ្នាំងពង្រើភ្ញៀវជាវិយាបច្ចៈអ្នកខ្វល់ខ្វាយក្នុងកម្មវិធីបន់ប្អូនឯងនឹងបានបន់ច្រើនប្អូនលឺតែអញ្ចឹងរក្សាសិល5ចាំសិល8រនំរចំណៃបច្ចុកមេត្តាបិតាចាស់ថែរក្សាផ្ទះចិញ្ចឹមម៉ែចិញ្ចឹមឪអ្នកភូមិផងរបងជាមួយមានកម្មវិធីបន់អីតែងតែទៅជួយគ្រប់គ្នាហើយក្មេងសោះចាប់ដើមចាស់ចាស់ស្រឡាញ់ហីចៅស្រីនេះឲ្យតែមានពិធីបន់ឃើញតែមកជួយរហូតមិនថាតែប៉ុនណាទេឲ្យតែក្នុងភូមិមានប៉ុនមកជួយលើកចានលើកឆ្នាំងលើកប៉ាន់លើកពែងអើវាខ្លួនក្មេងលហានលហូនចាស់ចាស់រឹតតែស្រួលប្រើទៀតហើយយកអានេះប្រគេនលោកយកអានេះប្រគេនប្រសងក្មេងនឹងមកជួយតែរហូតហើយទៅដល់ផ្ទះជូនប៉ុនដល់ឪពុកម្ដាយតែងតែចិញ្ចឹមដាំស្លបបរបៀបភេសជ្ជៈទឹកតិចទឹកក្តៅគក់ច្បាច់អស់អញរំកិញចិត្តជាមួយនឹងម្ដាយហ្នឹងក៏ស្រាប់តែទេវតាថែអាសាកូនហ្នឹងសុខសប្បាយណាស់ថ្ងៃមួយបងរបស់នាងជាប្រសងនឹងនាំពុទ្ធបរិស័ទទៅបន់គេនៅក្រោយម្ខាងទន្លេនាងក៏តែងតែទៅជាមួយយាយយាយដែរប៉ុន្តែមុននឹងទៅដាំស្លបបរបៀបភេសជ្ជៈជូនម្ដាយឪពុកទុកដាក់ជាមុនរួចសិនងូតទឹកអីឲ្យហើយសិនសិនទៅដល់ទៅពេលអាឡ័យទៅដាំអាឡ័យទៅស្លអាឡ័យទៅបបរអាឡ័យទៅភេសជ្ជៈអាឡ័យទៅងូតទឹកឲ្យម៉ែទូកគេចេញចោលបាត់ដល់ទៅតាមក្រោយគេទូកគេទៅបាត់ឈរយំនឹងមាត់ទលេអញហើយបើអញមកស្រោតពីព្រឹកមកតាន់គេបាត់ប៉ុន្តែអាឡ័យចាំម៉ែឪឥឡូវបើរត់ចោលម៉ែឪមកក៏មិនកើតនៅដាំបាយឲ្យគាត់សិនដល់អាឡ័យនៅយូរពេកទូកគេចេញចោលប៉ុន្តែដោយចិត្តជ្រះថ្លាដល់ហើយខ្ញុំសុំឆ្លងទឹកនឹងទៅហើយលោកអើយគុណម៉ែគុណឪអើយជួយខ្ញុំផងប៉ុន្តែគ្រាន់តែនាងនឹងធ្វើដំណើរទៅទេវតានៅតំបន់នោះរៀបកម្លាំងមកស្រេចគាត់ជំវិញនាងការពារអត់បានទេតែនាងនឹងស្លាប់យើងរឿងហើយព្រោះនាងនឹងកូនកតញ្ញូណាស់ត្រូវតែថែអាសានាងនឹងចុះលុយទឹកទលេផ្លុកផ្លុកទេវតាធ្វើមិនឲ្យលិចចេះតែពីលុយនឹងដើរដើរដើរតទៅដល់ត្រុយមកខាងអត់ខ្ចីលិចឡើងទៅដល់កន្លែងរោងបុណ្យផ្អើលយាយយាយមកឲ្យព្រាតហាព្រោះចុះទូកគេចេញចោលហើយនាងធ្វើដំណើរមកអត់លិចបានយ៉ាងមិនកើត បាននាងក៏និយាយប្រាប់ថាខ្ញុំគ្រាន់តែលើកដៃបួងសួងថាខ្ញុំបានពង្រើម៉ែពង្រើឪសូមឲ្យខ្ញុំឆ្លងទឹកនេះរួចដោយសេចក្តីប្រាថ្នាស្រាប់តែខ្ញុំឆ្លងមកអត់លិចអញ្ចឹងទៅបានលោកបញ្យលប្រាប់ថានៃអានិសង្សកតញ្ញូទេណាបើកុំតែមានធម៌កតញ្ញូគឺថាអាចគ្រោះថ្នាក់ប៉ុន្តែទេវតាថែអាសានាងមិនទាន់ឲ្យស្លាប់ព្រោះនាងមានធម៌កតញ្ញូអញ្ចឹងបានទេវតាថែអាសាដោយតួអង្គពពោធិសត្វយើងកាលពីនៅជាពពោធិសត្វច្រើនជាតិណាស់ញោមទៅរកចំនួនជួញប្រែតាមសំពៅដើម្បីយកមកចិញ្ចឹមឪពុកម្ដាយហើយវាចែកដនសំពៅដែលលិចប្រមាណជាតិកន្លងមកអ្នកពេញសំពៅគេស្លាប់អស់ហ្មងទៅដល់ពពោធិសត្វយើងមិនដែលស្លាប់ទេដឹងតែរស់មកដល់ផ្ទះវិញព្រោះអីព្រោះទេវតានៅថែរក្សាសមុទ្រនឹងតាមទៅជួយព្រះអង្គរហូតចេះអញ្ចឹងបានពេលគេមានឧបសគ្គគ្រោះថ្នាក់គេស្លាប់លន់ពពោធិសត្វអត់ងាយស្លាប់ដោយសារមានធម៌កតញ្ញូនឹងជារៀងរហូតអញ្ចឹងទៅបានជាលោកបញ្យលប្រាប់នាងនឹងថានឹងអញ្ចឹងដោយសារនាងមានធម៌កតញ្ញូឃើញដែរសំបីទេវតាក៏តាមថែអាសាដែរអញ្ចឹងបានត្រេកអរណាស់នឹងឯងគេហៅកូនមិនជាយត់ហើយលឺរឿងនឹងអញ្ចឹងទៅមិននិយាយចង់សាកមើលបើទៅណាមកណាទូគេចេញចោលអីប្រងសាកមើលបើប្រងសាកញោមកុំអាលចោះទឹកភ្លាមអីញោមនិយាយបួងសួងសិនណាខ្ញុំមើលធ្លាប់ចិញ្ចឹមម៉ែចិញ្ចឹមឪគេដែរធ្លាប់ដាំស្លជូនម៉ែជូនឪគេដែរសូមឲ្យខ្ញុំនឹងឆ្លងទឹកបានអញ្ចឹងយកជើងស្ទាបមើលទឹករឹងអីអត់មើលទឹកនឹងរឹងដើរទៅចុះតែបើថាស្ទាបទៅផុងផុងកុំទៅញោមរត់ទុកជីវិញពីព្រោះអីពីព្រោះប៉ុនយើងវាតិចជាងគាត់ចឹងយើងបថុយតាមបែបគាត់ក្រែងលោកវាអត់កើតចឹងញោមណាកុំអាបថុយចុះទឹកអីលោកជើងមើលសិនទៅបើរឹងចាំទៅបើមិនរឹងទេកុំអាទៅញោមញាតិពុទ្ធបរិស័ទទាំងឡាយអាត្មាភាពបាននឹកឃើញរឿងនេះមកសម្ដែងជូនញោមញាតិដើម្បីបង្ហាញថាកូនដែលមានធម៌កតញ្ញូតែងតែធ្វើអំពើល្អជាមួយឪពុកជាមួយម្ដាយអញ្ចឹងទេវតានឹងតាមថែរក្សាកូននឹងអញ្ចឹងអញ្ចឹងបាននឹកឃើញអ្នកដែលចិញ្ចឹមឪពុកចិញ្ចឹមម្ដាយមិនត្រឹមតែក្រហោះទេសំបីប្រសំក៏ដោយប៉ុន្តែមានយាយតាស្រុកខេត្តខ្លះទេគាត់អត់ដឹងគាត់អត់ដឹងគាត់ប្រគេនបច្ច័យ4លោកគាត់ប្រគេនមីលោកគាត់ប្រគេនអាដេងតែស្ករភេសជ្ជៈឲ្យលោកក៏វិចខ្ចប់យកទៅជូនញោមលោកមានយាយខ្លះគាត់ទៅសើយាយខ្លះគាត់រិះគន់ហីលោកនេះខ្ចីខ្ចប់ខ្ចីខ្ចប់យកទៅធ្វើណោជូនញោមមកមានអ្នកខ្លះថាណោយកទៅធ្វើជាក្រានបាយឲ្យញោមហើយហើយចោទលោកថាលោកធ្វើនឹងខុសទេបើតាមក្នុងធម៌វិន័យអត់ខុសទេឲ្យតែបច្ច័យ4របស់លោកបច្ច័យផ្ទាល់ខ្លួនលោកគេប្រគេនលោកចង្ហាន់បណ្ឌបាតដោយបើលោកមិនឆាន់លោកយកទៅជូនញោមក៏បានដែរកុំឲ្យយល់ច្រឡំថាខុសអើបើថាខ្លាចទៅលោកទៅលួចលុយវត្តលួចលុយពហិយយកមកធ្វើខ្លួនឯងអាហ្នឹងបានវាខុសហើយដល់តែពេលរបស់ដែលគេប្រគេនទៅលោកអត់ខុសទេដល់តែអ្នកមិនដឹងឲ្យតែឃើញលោកធ្វើអីជូនញោមបន្តិចសុំអាមានធម៌ចំណែននៅខ្លួនផងក្តិចគ្នានៅមួយលោកមកធ្វើផ្ទះឲ្យញោមបានជាក្រានបាយប៉ុណ្ណាណីបន្ទប់ទឹកប៉ុណ្ណាណីហើយចុះបើញោមលោកឲ្យបើមិនធ្វើឲ្យធ្វើឲ្យនរណាតាមពិតបានប៉ុនតាញោមវាមានរឿងជំនាន់ព្រះកូនសេដ្ឋីអ្នកមានស្ដុកស្ដុំចូលមកបួសហើយអាងថាម៉ែអ្នកមានឪអ្នកមានមិនបាច់ខ្វល់ទេគាត់មានខ្ញុំពង្រើឆ្វេងស្ដាំច្រើនណាស់ដល់ទៅពេលបួសហើយទៅនៅក្នុងព្រៃសំណាក់ធរនឹងអស់កាលយូរយូរនឹងយូរប្រហែល50ឆ្នាំណាញោមស្រាប់តែជួបលោកមកពីស្រុកកំណើតសម័យពីដើមវាអត់មានអាបលូធូដូចញោមឥឡូវនោះណាហើយដល់ញោមញោមឥឡូវសិតតែមានបលូធូញោមខ្លះថាស្ដាប់អាត្មារាល់ថ្ងៃមែនទេហើយយកសួរស្ដាប់តាមណាស្ដាប់តាមបលូធូនិយាយចេះបលូធូច្រើនឥឡូវណាចៅចុចបលូធូឲ្យនិយាយខ្លះថាចៅទិញឲ្យសម័យនោះអត់មានបលូធូទេហើយក៏យាយយាយតាតាក៏អត់អាចទទួលព័ត៌មានពីគ្នាបានលឿនអញ្ចឹងដែរដល់ចឹងលោកទៅនៅក្នុងព្រៃមិនងាយបានជួបអ្នកស្រុកស្រាប់តែជួបលោកមួយអង្គមកពីស្រុកកំណើតអូដេចគុណហើយខ្ញុំកណាសូមសួរបន្តិចនិយាយពីម្ដាយឪពុកខ្ញុំកណាហ្នឹងមិនឲ្យលោកសពទុកយ៉ាងណាស្រាប់តែលោកហ្នឹងរបៀបដូចថាអែលស្មាងអែលជង្គង់សុំបវរណាដេចគុណហើយបើខ្ញុំកណាទូលទៅដេចគុណទប់អារម្មណ៍ឲ្យស្ងៀមណាកុំឲ្យភ្ញាក់ផ្អើលញោមដេចគុណទាំងពីរអង្គហ្នឹងគាត់មានគ្រោះថ្នាក់คลายខ្លួនទៅជាអ្នកដើរសុំទានគេទៅហើយដេចគុណហើយហើយវាមានរឿងអីភ្លើងឆេះផ្ទះគាត់ជាមហាសេដ្ឋីប៉ុន្តែភ្លើងឆេះផ្ទះទៅទ្រព្យសម្បត្តិមកផ្ទះហ្នឹងវាអស់អាលីងទៅហើយហើយគាត់ចឹងកូនខ្ញុំពង្រើអីគេទៅស្រុកកំណើតគេវិញអស់ហើយគាត់នៅតែពីអ្នកយាយតាចាស់ហើយក៏គ្មានមុខរបរគ្មានណែទ្រព្យសម្បត្តិអីក៏គាត់ដើរសុំទានគេទៅពីអ្នកយាយតាហ្នឹងគ្មានកម្លាំងធ្វើការទេលោកលឺតែប៉ុណ្ណឹងធ្លាក់ថ្លើមក្តុកអញគិតតែសងំចម្រើនធម៌ចង់ទៅនិព្វានតែឯងឥឡូវញោមដើរសុំទានគេបើអញ្ចឹងនិព្វានមិនកើតទេណាញោមញោមទៅនិព្វានចោលម៉ែអញ្ចឹងកើតអីអត់ មើលញោមគិតមើលបើសិនជាញោមវិញទៅនៅពៀនចោលទុកឲ្យម៉ែនៅសុំទានគេអញ្ចឹងហើយមិនកើតទេណាញោមណាអញ្ចឹងលោកមិនទៅនៅពៀនចោលទេមើលទៅអញសឹកទៅរកស៊ីចាំញោមវិញហ៎ចង់ទៅនៅពៀនអីតែឯងទុកឲ្យម៉ែសុំទានគេឲ្យសុំទានគេអញ្ចឹងមិនកើតទេត្រឡប់មកវិញគោលបំណងច្បាស់ចែអញសឹកទៅរកស៊ីចាំម៉ែឪស្រាប់តែដើរមកដល់ផ្លូវវត្តជាតិពុនទេផ្លូវនេះទៅផ្ទះផ្លូវនេះទៅវត្តអង្កាលអញបួសមានឧបជាមានគ្រូហើយបើសឹកទៅវិញមិនប្រាប់គ្រូដូចជាមិនកើតអង្កាលពីបួសមានព្រះជាឧបជាអ្នកពំពោះហើយបើសឹកទៅមិនលាព្រះមិនកើតបើអញ្ចឹងទៅវត្តសិនទៅថ្វាយអង្គមលាព្រះសុំសឹកទៅរកស៊ីចិញ្ចឹមម៉ែឪចែស្រាប់ទៅដល់ពេលដើរទៅដល់វត្តស្ដាប់ធម៌ព្រះអង្គកំពុងតែសម្ដែងធម៌មិនទាន់លាទេចូលមកអង្គុយស្ដាប់សិនព្រះអង្គសម្ដែងលើកពីកតញ្ញូម្ដាយឪពុកចាត់ទុកដូចជាព្រះឧបមាដូចមានរឿងថាដែលម្ដាយឪពុកជាព្រះអ្នកណាទំនុកបំរុងមេត្តាបិតាក្នុងផ្ទះហ្នឹងបានបុណ្យស្មើធ្វើបុណ្យជាមួយព្រះហើយព្រះអង្គសម្ដែងរឿងរ៉ាវផ្សេងផ្សេងបញ្យលក្នុងបិដកផ្សេងផ្សេងអញ្ចឹងឧបមាដូចជារឿងនាងយកចេញមកស្និទ្ធទៅថ្វាយព្រះម៉ែចាស់យកចេញមកស្និទ្ធទៅមិនបានជូនម៉ែទេម៉ែឃើញចេកទុំអង្គុយឃ្លានចេកឆ្ងាញ់ចេកទុំនោះគេយកទៅណាទៅជាត្រឡប់មើលឃ្លានណាបើមិនហ៊ានសមហើយកូនហ្នឹងគេស្លៀកពាក់រួចស្រេចបាច់ទៅគេយកចេកនឹងវឹងទៅឯវត្តហើយយកទៅថ្វាយព្រះម៉ែឃ្លានអុយឃ្លានបើមិនហ៊ានសមគេឥឡូវគេទៅវត្តបាត់ហើយទៅដល់ថ្វាយព្រះព្រះអង្គសួរថានាងបានថ្វាយព្រះឯផ្ទះហើយនៅនាងឆ្លើយថាទេគ្មានទេផ្ទះខ្ញុំព្រះអង្គអត់មានព្រះទេអត់អាលីងអត់មានព្រះសោះព្រះអង្គថាមានមានព្រះនៅលើផ្ទះហ្នឹងនាងយកចេកទៅវិញទៅដើររកព្រះហ្នឹងឲ្យឃើញនាងហ្នឹងយកចេកត្រឡប់មកវិញយួរចេកទឹកកលឹកទឹកកលឹកដើររកមើលចុះទៅនៅឯណាព្រះហ្នឹងវាក៏មិនឃើញវែកកលិតស្បោងមិនឃើញទៅកលិតជំរុកទៅកលិតអញ្ចឹងចុះព្រះនៅឯណាវាក៏មិនឃើញយួរចុះយួរឡើងនិយាយពីម្ដាយចាស់ហ្នឹងឃ្លានមែនទែនអង្គុយតែសម្លឹងចេកគេយួរទៅណាទេយួរចុះយួរឡើងហ្នឹងអាចេកហ្នឹងដូចជាវាអៀនខ្លួនវាទុនកធ្លាក់មួយខ្ពីនិយាយហ្នឹងដឹកអព្រឺតធ្លាក់មួយហ៎អាមួយហ្នឹងតំណងបានអញនៅស្ងៀមជាជាងទំនេរហាមាត់សុំគេកៃលោបាននេះកូនអាមួយហ្នឹងវាធ្លាក់អាហ្នឹងឲ្យម៉ែអាហ្នឹងធ្លាក់ឲ្យម៉ែយកទៅណាបានមែនថាបានអញបានមែនបកខ្វោកដាក់ផ្លុបញីឆ្ងាញ់ជួយទុំអែមនំឈ្ងុយក៏អោបប៉ុន្តែបានតែមួយសល់ម៉ានយកទៅវត្តវិញអាដែលអញ្ចឹងបានជាអាចារ្យអ៊ូចុងផ្ដាំណាកូនខ្លះជឿបនខ្លាំងយកមកហូបទាំងឆ្នាំងទៅវត្តបាម៉ែឪស្រីឃ្លានចង់បានណាស់ណាផ្លយសួរកូនថាមានសល់ឬទេព្រឹកឡើងឃ្លានបាយញ័រពោះញើសខ្ចាយឃើញមហូបសម្លគេកូនឆ្លើយវឹងថ្កានថាមិនបានសល់ទេខ្ញុំស្លគ្រាន់តែទៅវត្តទេឪគេស្លបន្តិចគ្រាន់តែទៅវត្តហ្នឹងគេមិនបានចែកម៉ែឪឯងទេតែកូនគេថាបើដួសកាលណាចែកឪខ្លះទៅវាមិនត្រូវឪស៊ីមុនលោកបាបលើតែបាបលែងហ៊ានតមកអញខ្លាចបាបហើយគេទៅវត្តចង់អត់ដែលម៉ែវាអើយយើងអត់ទៀតអីខ្លាចបាបរំបិលទៅណាអញ្ចឹងបានរំលឹកចឹងនាងហ្នឹងយកចេកទៅដល់វត្តទៅថ្វាយព្រះម្ដងទៀតបានព្រះសួរថាមិនទៅមានឃើញព្រះទេអត់ទេអត់មានឃើញទេចុះបាត់ចេកមួយទៅណាអាហ្នឹងវាបាក់កបាក់កធ្លាក់ឲ្យម៉ែហូបបាត់ហើយបានបងថានំហើយម៉ែនឹងហើយជាព្រះហើយក៏មិនដឹងអញ្ចឹងយកចេកនឹងមកថ្វាយព្រះនឹងបានបុណ្យប៉ុណ្ណាជូនម៉ែឪនឹងបានបុណ្យណាហើយយើងតន់ម៉ែឪនៅរស់ជូនទៅធ្វើបុណ្យជាមួយទំនុកបំរុងទៅបានបុណ្យដូចធ្វើជាមួយព្រះហើយតែគាត់ស្លាប់បាត់ទៅហើយយកមាសប៉ុណ្ណដងទុំទៅដើរទិញអត់មានអ្នកណាដូចគាត់ទេកាលពីយើងនៅតូចគាត់លៀងគាត់ដោះក្អែលឲ្យយើងបញ្ចុកបាយយើងយើងឈឺថ្កាត់យប់ប្រលប់អីគាត់ខំតស៊ូដើម្បីយើងអត់ខ្លាចនឿយហត់ដើររស់ស៊ីឈ្នួលជួលបំរើគេគេប្រើលីរែកទូលសែងធ្ងន់នឿយហត់យ៉ាងណាគេស្ដីឲ្យដូចឆ្កែដូចឆ្មាយ៉ាងណាអោនក្បាលទៅត្រុកឲ្យគេប្រើដើម្បីយកលុយមកចិញ្ចឹមកូនឲ្យធ្លៀកពាក់ឲ្យហូបចុកឲ្យរៀនឲ្យសូត្រតម្រាំរស់បានប៉ុណ្ណឹងម៉ែឪតស៊ូមិនស្ទើរទេគាត់ពិតជាអ្នកមានគុណលើយើងមិនមែនស្រឡាញ់យើងចង់បានតែប្រយោជន៍ពីយើងទេឲ្យតែយើងសុខឲ្យតែយើងចម្រើនទោះបីយើងឈឺយើងអាពាតយប់ប្រលប់អាម៉េចក៏គាត់តស៊ូទាំងយប់ទាំងអាត្រៀតដើរដាស់ពេទ្យដើរដាស់មងវគេឲ្យតែមើលកូនឲ្យជាគាត់សុខចិត្តទាំងអស់ដូច្នេះគាត់នឹងទឹកចិត្តស្រឡាញ់កូនស្រឡាញ់ដោយស្មោះលើសអ្នកដទៃទាំងអស់អ្នកខ្លះគេស្រឡាញ់យើងដោយសារយើងស្អាតដោយសារយើងមានរូបល្អតែយើងអស់សម្រស់គេលែងស្រឡាញ់អ្នកខ្លះស្រឡាញ់យើងដោយសារយើងមានប្រយោជន៍ដោយសារយើងចេះធ្វើការងាររកលុយបានតែយើងអត់លុយគេលែងចោលបើដូច្នេះហើយម៉ែឪស្រឡាញ់ស្រឡាញ់ស្មោះម៉ែឪជាព្រះអញ្ចឹងទៅបាននាងនឹងយល់មកទំនុកបំរុងម៉ែឪបានប្រពុតទៅលោកលើកពីរឿងរ៉ាវព្រះអង្គសូម្បីកើតជាសុវណ្ណសាមកើតជាជាតិផ្សេងផ្សេងសូម្បីកើតជាសត្វសេកតស៊ូពំស្រូវយកមកជូនម្ដាយកើតជាសត្វគោសុខចិត្តឲ្យខ្លាស៊ីជំនួសកុំឲ្យខ្លាស៊ីម្ដាយ ព្រះអង្គកើតជារតនប្រជោតឲ្យយៈស៊ីខ្លួនឯងជំនួសម្ដាយព្រះអង្គតស៊ូសពបែបយ៉ាងរហូតមកដល់កើតជាសវណ្ណសាមម្ដាយចាស់ជារាហើយងឹតភ្នែកទាំងពីរព្រះអង្គរែកដាក់ម្ដាយសងខាងរែកដើរទៀតដើម្បីជួយចិញ្ចឹមម្ដាយព្រះអង្គមានធម៌កតញ្ញូណាស់បានលើកឡើងថាកតញ្ញូតាធម្មមូលាកតញ្ញូតាប្រធានតាកតញ្ញូតាយសនយសម្បញ្ញញ្ញវិញ្ញតិកតញ្ញូជាឫសគល់របស់កុសលធម៌ទាំងអស់ក្នុងលោកកតញ្ញូជាប្រធាននៃបារមីធម៌ទាំងអស់ក្នុងលោកកតញ្ញូជាហេតុនាំឲ្យសម្រេចបុណ្យគ្រប់យ៉ាងបើកតញ្ញូមានហើយបុណ្យដទៃក៏អាចមានដែរព្រះអង្គសរសើរធម៌កតញ្ញូណាស់រហូតដល់ថាបើព្រះអង្គគ្មានធម៌កតញ្ញូទេមិនអាចត្រាស់ជាពុទ្ធបានទេអញ្ចឹងអ្នកបំរើឪពុកបំរើម្ដាយនេះមិនថាតែក្រហោះទេសូម្បីប្រសងក៏អាចទំនុកបំរុងបានដែរអាចចិញ្ចឹមទៅបោកគក់ខោអាវឲ្យគាត់បានចិញ្ចឹមមានបាយមានទឹកចង្ហាន់បណ្ឌបាតបច្ច័យ4ជូនដល់ម្ដាយបានទៀតល្អណាស់ឮតែប៉ុណ្ណឹងពីខកសងមិញកំពុងអង្គុយស្ដាប់ធម៌ហ្នឹងអញ្ចឹងអញលែងសឹកអញទៅចិញ្ចឹមម៉ែឲ្យទាំងលោកហ្នឹងហ្មងទៅដល់ដើរបិណ្ឌបាតបិណ្ឌបាតបានចង្ហាន់អត់ឆាន់ខ្លួនឯងទេយកទៅជូនម៉ែបិណ្ឌបាតបានចង្ហាន់យកទៅជូនឪអស់អស់ហើយចាំទៅបិណ្ឌមួយសាទៀតឆាន់ខ្លួនឯងបើបិណ្ឌបានឆាន់បើបិណ្ឌមិនបានអត់ដល់តែបានចង្ហាន់គេប្រគេនបាននំគេប្រគេនយកទៅជូនយាយតាចាស់ចាស់ពីរនាក់ហ្នឹងវាលិចលឺមាត់រអះរអូមគេហៅពួកមាត់ចាប់មាត់ព្រៀបភិក្ខុសង្ឃហ្នឹងក៏ចំណាប់ណាស់ដែរអីលោកអង្គនេះធ្វើឲ្យខូចវិន័យធ្វើឲ្យខូចសាសនាធ្វើទានឲ្យពុទ្ធសាសនាធ្លាក់ចុះញ៉ាំងសទ្ធាប្រជាជនឲ្យធ្លាក់ចុះគេខំប្រគេនបច្ច័យ4ជ្រះថ្លាជាមួយព្រះសង្ឃឯងយកទានយកទៅឲ្យនៅនេះឲ្យនៅនោះប្រកបគុណជាមួយតកូលប្រកបគុណជាមួយយាយតាចាស់ធ្វើឲ្យខូចវិន័យឲ្យខូចសាសនាអស់ហើយគេរិះគន់លោកពីមាត់មួយទៅមាត់មួយទាំងប្រសក់ខ្លះក៏រិះគន់ទាំងលោកខ្លះក៏រិះគន់ភិក្ខុសង្ឃលឺអញ្ចឹងយករឿងនឹងទៅទូលព្រះព្រះអង្គហើយគេរិះគន់យាយតាគេរិះគេរិះគន់ភិក្ខុអង្គនោះគិតតែបានចង្ហាន់បានរបស់របរយកទៅចិញ្ចឹមយាយតាចាស់ចាស់ពីរនាក់នោះដល់អញ្ចឹងព្រះអង្គជំរះក្តីហៅយាយតាពីរនាក់និងភិក្ខុសង្ឃនឹងមកសួរមនាលភិក្ខុឮថាណែឯងបានចង្ហាន់បិណ្ឌបាតបានរបស់របរទៅចិញ្ចឹមយាយតាពីរនាក់នឹងពិតប្រាកដមែនទេករណាព្រះអង្គម្ចាស់គឺពិតប្រាកដអញ្ចឹងមែនហើយចុះយាយតាចាស់ពីរនាក់នឹងត្រូវជាអីនឹងភិក្ខុឯងនេះគឺជាញោមប្រុសនេះគឺជាញោមស្រីគឺជាឪពុកម្ដាយបកើតរបស់ខ្ញុំព្រះអង្គបានប្រពុតថាអ្នកភិក្ខុទាំងឡាយភិក្ខុនេះធ្វើត្រូវធ្វើអញ្ចឹងបានគេហៅថាកូនកតញ្ញូធ្វើអញ្ចឹងបានគេហៅថាកូនល្អនេះតថាគតនៅពីពោធិសត្វទាំងអស់មិនដែលលះបង់ធម៌នេះចោលទេត្រូវតែដឹងគុណម៉ែឪអញ្ចឹងភិក្ខុនេះធ្វើត្រូវហើយភិក្ខុសង្ឃទាំងឡាយយកគំរូតាមភិក្ខុនេះមកអញ្ចឹងព្រះអង្គប្រសើរថែមទៀតញមើលឃើញទេអញ្ចឹងបានជាអាចទំនុកបំរុងបាននេះមានតាបៃតាដែលនៅរស់រានមានជីវិតរីឯមានតាបៃតាស្លាប់ទៅក៏យើងអាចធ្វើបុណ្យបានដែរដូចជាព្រះវិមលធម៌នាំបងប្អូនកូនចៅធ្វើបុណ្យអញ្ចឹងជាគំរូសម្រាប់កូនចៅចំនួនក្រោយហើយញោមនេះទានរឿងជូនញោមមួយរឿងពីខុសបោតតបាបញោមស្ដាប់អីអត់ពេលនេះបើថាមិនស្ដាប់ងាំងជូនពរបញ្ចប់មិនចេះពីខុសបោតតបាតនឹងពីដើមឡើយមកមានគ្រួសារពីរនាក់ប្តីប្រពន្ធប្តីនឹងប្រុសប្រពន្ធនឹងស្រីរៀបការហើយស្រាប់តែคล้ายទៅជាប្តីប្រពន្ធអូតូម៉ាទិកតម្រង់រស់ស៊ីកវែកកឆ្នាំងជាមួយគ្នានឹងរហូតមានកូនមានចៅប៉ុន្តែមុខរបរគាត់នេសាទត្រីសម្រាប់សត្វដាក់អន្ទាក់ដាក់អង្គប់បរបាញ់អត់ជឿសិលអត់ជឿទានអត់ជឿបុណ្យកុសលអីទាំងអស់ពេលនោះស្រាប់តែមានទេវបុត្រមួយដែលចុះជាយศពីឋានសួគ៌មកចាប់កំណើតកើតក្នុងតកូលនឹងដល់តែកើតហើយមកក៏រលឹកជាតិដឹងអញទៅមកពីឋានសួគ៌ប៉ុន្តែជាតិមុនអញធ្លាប់ទៅនរកអស់ប៉ុណ្ណេះម៉ឺនឆ្នាំប៉ុណ្ណេះម៉ឺនឆ្នាំធ្លាប់កើតជាប្រែតអត់ចំណីអាហារមកពីអញធ្លាប់ដាច់សិល5ធ្វើអំពើបាបបាណាតិបាតកាប់សម្លាប់គេផងទៅនរកប្រែតអស់កាលយូររួចពីនោះមកបានសុខសប្បាយកើតក្នុងឋានសួគ៌ឥឡូវមកកើតជាមនុស្សប៉ុណ្ណេះហើយអញលែងធ្វើបាបហើយខំធ្វើអំពើបុណ្យឥឡូវស្រាប់តែមកកើតចំតកូលអ្នកធ្វើបាបហើយតកូលអត់ជឿបុណ្យបាបទៀតបើអញ្ចឹងកូននឹងគិតសង្វេងអាណិតខ្លួនចេះដើរទេតាស់ទេតាស់គេយកទៅឲ្យព្រៃជាមួយគេចាប់បានត្រីគេចាប់បានសត្វកូននឹងមើលទៅជីវិតគេជីវិតឯងអាណិតណាស់លួចប្រឡែងសត្វគេម្ដងមួយម្ដងមួយគេដាក់ត្រីដាក់សត្វទុកក្នុងទូលួចប្រឡែងរបស់គេម្ដងមួយម្ដងមួយម៉ែឪជេរកូនចង្រៃតកូលអញអត់ត្រូវកាន់សិលទេតកូលអញមិនត្រូវធ្វើបុណ្យទេចុះឯងមកចង់ធ្វើបុណ្យធ្វើទានអីអីមកប្រឡែងសត្វគេអស់រីងកូនចង្រៃនេះឲ្យលែងឲ្យយកមកយកទៅផ្ទះកូននឹងនៅផ្ទះគេទៅបាត់មើលមងមើលអួនមើលសំណាញ់មើលអន្ទាក់មើលអង្គប់អារបស់នេះសុទ្ធតែសម្លាប់គេទាំងអស់តែទុកនៅអាហ្នឹងម៉ែខ្ញុំពុកខ្ញុំសម្លាប់គេមួយជីវិតហ្នឹងគ្មានបានបុណ្យទេមើលទៅយកទៅដុតចោលទៅលួចយកអន្ទាក់គេដុតចោលម្ដងមួយម្ដងមួយយកអង្គប់គេទៅដុតចោលម៉ែឪខឹងប្តេញចេញពីផ្ទះដែរពូជអញមិនដែលមាននរណាជឿរឿងសិលធ្វើបុណ្យអីទេអញរស់ដោយសារធ្វើតែអញ្ចឹងមកយកហើយបើឯងចង់ធ្វើសិលចង់ធ្វើទានអីមិនសម្លាប់សត្វមិនអីចេញពីផ្ទះកាត់កាលចោលឈប់រាប់អានដេញកូននឹងចេញពីផ្ទះកូននឹងអត់មានម៉ែឪទៀតទេដើរចេញពីផ្ទះហើយគេដេញចេញហើយដើរទៅឃើញលោកបានឃើញព្រះអានន្ទ ហេលោកអត់ម៉ែអត់ឪដែរលោកលោកដើរចេញពីផ្ទះអត់ម៉ែអត់ឪដែរមនុស្សអត់ម៉ែអត់ឪដូចអញដែរតាបើអញ្ចឹងឯងដើរតាមលោកចេះតែដើរតាមព្រះអនន្តដើរតាមដើរតាមព្រះអនន្តបិណ្ឌបាតឆាន់បិណ្ឌបាតបាតយ៉ាងហ្នឹងមកឆាន់ក្មេងហ្នឹងមកអង្គុយពីក្រោយខ្នងលោកឆាន់ចប់ទៅលោកសួរឯងទៅណាមកណាខ្ញុំកណាជាមនុស្សអត់ម៉ែអត់ឪគេកាត់កាលចោលហើយឃើញតែគុណម្ចាស់ជាលោកសង្ឃអត់ម៉ែអត់ឪដែរហ្នឹងបានដើរតាមហ្នឹងព្រោះយើងអត់ម៉ែអត់ឪដូចគ្នាលោកសួរដឹងអើបើអញ្ចឹងហូបបាយទៅលោកសល់ចង្ហាន់ខ្លះលោកចែកឲ្យហូបហើយក៏នាំទៅវត្តទៅដល់ពំពោះបើណាឯងម៉ែឪកាត់កាលចោលអញ្ចឹងហើយមានតែផ្លូវបួសទៅណាខំរៀនធម៌អាពំពោះហើយទៅកូននឹងរៀនធម៌បកែញោមដាក់ឡើងចេះតាំងពីអ្នកមោះសម្ពុទ្ធទេយេសន្តាពហុទេវាមហាកាអីចេះខ្ទេចខ្ទីអស់ចេះឡើងខ្ទេចរៀនពុទ្ធវចនៈចេះបកែចេះបកែចាំរៀនអភិធម្មចេះទៀតទៅទៅនៅព្រៃទៅចម្រើនធម៌បានគ្នា12អង្គទៅនៅលើភ្នំទៅនៅអស់ជាង10ឆ្នាំលើភ្នំហ្នឹងញោមហើយតែងតែចុះមកបិណ្ឌបាតក្រោមភ្នំសម័យថ្ងៃមួយលោកជានិមន្តចុះមកបិណ្ឌបាតបានបូជាភិក្ខុហើយបូជាភិក្ខុហើយចុះមកបិណ្ឌបាតមកដល់ជើងភ្នំស្រាប់តែលឺសំឡេងស្រែកយ៉ាងកលុតចេញពីព្រៃមកលឺឡើងព្រឺខ្លួនគួរឲ្យខ្លាចស្រែកថាលោកប្អូនលោកប្អូនឈប់សិនងាកមើលអត់មានឃើញស្អីហេស្អីចេះហើយលោកទេបើតែយើងដាក់មេផាយបាត់ហើយញោមព្រោះអត់មានឃើញអីលឺតែសំឡេងលោកប្អូនឈប់សិនលោកប្អូនលោកហ្នឹងក៏សួរថាអ្នកជាអ្នកណាអាត្មាមើលមិនឃើញទេស្រាប់តែព្រឹកភ្នែកព្រឹកបើកឡើងដេញបង្ហាញខ្លួនថ្លល់នឹងមុខគួរឲ្យចម្លែកជាសមោស្ទុយមករមងខ្ញុំកណាគឺជាប្រែតលោកប្អូនស្គាល់ទេខ្ញុំកណាគឺបងបកកើតរបស់លោកប្អូនណាកាលយើងកើតនៅតកូលនេសាទលោកប្អូនមានចាំទេលោកនឹកឃើញអឺបងអាត្មាហិចមិនហិចបងអត់បងស្លាប់ហើយមកកើតជាប្រែតអូនអត់ដឹងទេម្ដាយយើងកើតជាប្រែតឪពុកយើងកើតជាប្រែតអស់ហើយស្លាប់អស់ហើយគ្មាននរណាបានកើតជាមនុស្សកើតជាទេវតាទេពួកយើងស្វែងរកលោកប្អូនយូរហើយឥឡូវទើបនឹងបានជួបលោកប្អូនមានតែលោកប្អូនទេជួយពួកយើងបានជួយផងអូបើអញ្ចឹងចាំប្អូនជួយអញ្ចឹងបងត្រូវការអីអត់មានចំណីអាហារបរិភោគទេឃ្លានខ្លាំងណាស់កំណើតនេះអត់មានបុណ្យអាចទៅកើតជាមនុស្សបានអាចទៅកើតជាទេវតាបានទេឃ្លានណាស់លោកប្អូនជួយផងបើអញ្ចឹងនៅនឹងចាំអាត្មាជួយលោកទៅបានបាតចង្ហាន់គេបានចង្ហាន់មកយកមកប្រគេនលោក12អង្គនៅលើភ្នំហ្នឹងបវរណាដេគុណម្ចាស់គ្រប់ព្រះអង្គខ្ញុំកណាសូមប្រគេនចង្ហាន់នេះដើម្បីឧទ្ទិសកុសលជូនទៅដល់ម្ដាយដល់ឪពុកខ្ញុំព្រះអង្គហើយនឹងបងនិងញាតិកាខ្ញុំព្រះអង្គដែលបានអនិច្ចធម៌ទៅណាសូមឲ្យគាត់ទទួលអត្ថមនុញ្ញផលពីកូនទាំងម្ដាយទាំងឪពុកទាំងបងទាំងញាតិកាបានអាហារទឹកដូចទេវតាញោមប៉ុន្តែខ្លួនទៅទេអត់មានអីស្លៀកសោះស្ទាក់ផ្លូវមួយសាទៀតពេលលោកចុះមកបានបាតបង្ហាញខ្លួនទៀតលោកម្ចាស់ប្អូនពួកយើងបានចំណីអាហារបរិភោគហើយប៉ុន្តែពួកយើងមិនអាចមានសម្លៀកបំពាក់ពេលដែលយើងឃើញសម្ពុតខោអាវយកមកដាក់លើខ្លួនទៅស្រាប់តែទៅជារបស់ក្តៅក្រហល់ក្រហាយឆេះអញ្ចឹងសូមលោកអូនជួយផងអូលោកថាអញ្ចឹងអាត្មាអញធ្វើទៀតហើយអញ្ចឹងបងនៅឲ្យស្ងៀមលោកទៅទៀតដើររើសតាមកំណរសម្រាមកាយបានកណាប់ប៉ិនប៉ិនបាតដៃជាច្រើនដុំទៅតាមរៀនផ្សារតាមអីរើសបានកាន់តែច្រើនមកលោកយកមកបោកគក់ឲ្យស្អាតឲ្យលោកដេធ្វើជាសពុតងូតសាដកចេះចេះចេះហើយទៅយកមកប្រគេនភិក្ខុសង្ឃគ្រប់ព្រះអង្គនៃគុណម្ចាស់គ្រប់ព្រះអង្គសូមមេត្តាទទួលសម្ពុតសាដកទាំងនេះដើម្បីឧទ្ទិសកុសលឲ្យបានដល់លោកឪពុកអ្នកម្ដាយព្រមទាំងញាតិកាបងប្អូនរបស់ខ្ញុំផងគ្រាន់តែប៉ុណ្ណេះលោកទទួលហើយស្រាប់តែសម្លៀកបំពាក់ជាទឹកកើតដល់ម្ដាយដល់ឪពុកដល់បងភ្លាមញោមហើយល្អណាស់អស្ចារ្យណាស់ចឹងទៅបានបង្ហាញខ្លួនឲ្យឃើញថាបានហើយសម្លៀកបំពាក់ទឹកស្អាតណាស់ក៏ស្រាប់តែពេលមួយនឹងក្តៅស្អុះស្អាប់ទៅរកដងទឹកហូបឃើញទឹកស្រះដល់ល្អចុះទៅដងរីងអស់ឃើញទឹកទន្លេចុះទៅរីងអស់ហើយដងមិនបានសោះក៏រត់មកទូលលោកទៀតបង្ហាញខ្លួនថាលោកអូនពួកយើងស្រែកទឹកខ្លាំងណាស់រត់ទឹកផឹកអត់បានចុះទឹកបឹងទឹកតាពាំងមិនទៅដងអត់មានដងទៅចុះទៅរីងបាត់អស់អូបើអញ្ចឹងប្រកាសជាមានកម្មពៀទៀតហើយចាំប្អូនជួយលោកក៏បានដងទឹកដាក់ធម្មក្រកប្រគេនភេទជ្ជៈប្រគេនទឹកដល់ភិក្ខុសង្ឃឧទ្ទិសសូមឲ្យបានដល់ម្ដាយដល់ឪពុកដល់បងក៏កើតទៅជាស្រះបោករណីទឹកកើតមានដល់ញោមប្រុសញោមស្រីព្រមទាំងបងក៏ស្រាប់តែអ្នកទាំងនឹងអេរិយាបថវារហូតវាទៅណាក៏មិនរួចចិត្តទៅវាក៏សុំទៀតថាលោកម្ចាស់ពួកយើងទៅណាអត់បានចេះទៅវាដើរមិនកើតសូមលោកម្ចាស់ជួយផងបានលោករឆាត់និងស្បែកជើងបានមកប្រគេនភិក្ខុសង្ឃឧទ្ទិសទៅទៀតដល់ឧទ្ទិសទៅទៅក៏បានជាយានជំនិះទឹកជិះទៅនេះទៅនោះទៅនោះអីចង់ទៅណាបានដូចចិត្តដូចសេចក្តីប្រាថ្នាប៉ុន្តែរឿងចុងក្រោយមកបង្ហាញខ្លួនមួយសាទៀតលោកម្ចាស់ប្អូនជួយយើងផងទាំងញោមប្រុសទាំងញោមស្រីទាំងបងទាំងញាតិទាំងអស់គ្នាហ្នឹងអត់មានកន្លែងដេកសំរុំទេពួកយើងដើរដេកទៅតាមព្រៃតាមផ្សៃតាមភ្នោខ្មោចក៏មានដែរលោកម្ចាស់ជួយផងលោកដើររកបិណ្ឌបាតសុំឈើគេឯនេះខ្លះឯនោះខ្លះយកមកកសាងបានកូនតូបមួយហើយនៅលើភ្នំហ្នឹងហើយបវរណាដាក់ជាសម្បត្តិសង្ឃអរតនីពីប្រគុណម្ចាស់គ្រប់ព្រះអង្គទទួលស្នាក់នៅតូបខ្ញុំគណៈនេះមកដើម្បីឧទ្ទិសឲ្យបានទៅដល់ឪពុកដល់ម្ដាយស្រាប់តែឪពុកម្ដាយនិងបងហ្នឹងបានជីវិតមានទឹកដូចទេវតាតែម្ដងញោមបានសម្បត្តិទឹកអស្ចារ្យណាស់បង្ហាញខ្លួនមកស្អាតទៀតហើយប៉ុន្តែ បង្ហាញលើកនេះអត់មានសុំអីទេអរគុណមកទាំងញោមប្រុសទាំងញោមស្រីទាំងញាតិទាំងអស់ពួកយើងបានសម្បត្តិទឹកដោយទេវតាលែងខ្វះកន្លះហើយរស់នៅប្រកបដោយសេចក្តីសុខទាំងនេះបានដោយសារលោកប្អូនធ្វើបុណ្យឲ្យពួកយើងអញ្ចឹងពួកយើងអរគុណលោកប្អូនហើយលោកប្អូនពិតជាល្អណាស់បើកុំតែបានលោកប្អូនមួយមកបួសហ្នឹងមិនដឹងណាជួយនរណាទេប្អូនអើយមកពូជយើងទៅទាំងអស់អត់ទៅលោកប្អូនមួយមើលញោមមើលទាំងញោមប្រុសទាំងញោមស្រីទាំងបងប្អូនទៅអាទាំងអស់ស្លាប់ទៅទៅប្រែតទាំងអស់កុំតែបានមកអង្គនឹងជួយស្រោចកុំអីអត់ចេញរួចទេបានមកអង្គនឹងជួយញោមនឹងក៏បានរួចចាក់ទុកទៅកើតជាទេវបុត្រទេវធីតាទៅដល់អស់អាយុទៅកុំមកកើតជាមនុស្សមកអីធម្មតាវិញមកអញ្ចឹងញោមណាហ៎នឹងនឹកឃើញលោកក៏អាចធ្វើទៅជួយមេត្តាបិតាបានដែររីឯព្រះសិរីបុត្រឯនោះវិញកំពុងតែចម្រើនធម៌ត្រាប់ទៅលឺសំឡេងចម្លែកចុះមកមកដល់ទៅថ្វាយអង្គមបង្ហាញខ្លួនផ្លែតព្រះសិរីបុត្រសួរថាអ្នកជានរណាជាខ្មោចជាព្រាយជាបិសាចចង់លងបន្លាចអាត្មាតើមែនទេឯនោះបង្ហាញខ្លួនថ្លល់ថាពិគុណម្ចាស់ខ្ញុំកណាគឺម្ដាយរបស់លោកកូនពីជាតិមុនហើយស្លាប់មកកើតជាប្រែតយូរហើយម្ដាយជាតិហ្នឹងគឺនាងសារីម្ដាយជាតិមុនស្លាប់ទៅកើតប្រែតព្រះសិរីបុត្រមកកើតជាតិថ្មីជាមួយម្ដាយដទៃម្ដាយមុននៅប្រែតប្រែតហ្នឹងមកបង្ហាញខ្លួនលោកម្ចាស់កូនជួយម៉ែផងជួយញោមផងលោកឮតែប៉ុណ្ណឹងឲ្យលោកជាសាវកពុទ្ធទៅណាញោមសាវកស្ដាំបន្ទាប់ពីព្រះមកដល់ចឹងឃើញញោមស្រីកើតទៅជាប្រែតចឹងអាណិតពេកក៏ធ្វើបន់ដូចមិញចឹងរកចង្ហាន់រកភេសជ្ជៈទំនុកបំរុងទៅវេចង្ហាន់ដល់ទិសទៅដល់ឪពុកដល់ម្ដាយដល់ញាតិកាដល់បងប្អូនហ្នឹងក៏ម្ដាយហ្នឹងរួចពីកំណើតប្រែតទៅទៅកើតក្នុងឋានសួគ៌ពេលមួយលោកកំពុងចម្រើនធម៌ទេវតាមកម្រងលឺឲ្យចិញ្ចាចចុះមកថ្វាយអង្គមលោកសួរទៀតតើអ្នកជានរណាជាខ្មោចជាព្រាយចង់លងប្រឡាច់យើងមែនទេបង្ហាញខ្លួនថ្លល់មកទេវតាសោះខ្ញុំកណាគឺម្ដាយរបស់លោកកូនហើយដែលបានអតិភិបជាទេវធីតាប៉ុណ្ណេះហ្នឹងដោយសារបុណ្យលោកកូនធ្វើឲ្យថ្ងៃមុនហ្នឹងហើយចុះមកហ្នឹងចុះមកបង្ហាញចង់មកអរគុណលោកកូនអរគុណណាស់ដែលបានធ្វើបុណ្យឲ្យញោមឥឡូវញោមបានរួចពីកំណើតហ្នឹងទៅកើតឋានសួគ៌ហើយអរគុណណាស់មកថ្វាយអង្គមលាថ្វាយអង្គមឲ្យហោះទៅលើវិញបាត់ទៅសោយសម្បត្តិទឹកនៅក្នុងទៅញោមមើលឃើញដែរតាមពិខុបោតបាតក្តីអញ្ចឹងបានគេធ្វើបច្ច័យបុណ្យទៅជូនអ្នកស្លាប់ពីព្រោះអីក៏មកបានបាយខ្វះសឡបានអង្គខ្វះឆ្នាំងហ្នឹងញោមណាដោយមិញអញ្ចឹងបានបាយទៅខ្វះសម្លៀកបំពាក់បានសម្លៀកបំពាក់ខ្វះសេនាសនៈបានជាយើងនិយមធ្វើជាបុណ្យបច្ច័យ4តែម្ដងទៅជូនដល់ម្ដាយឪពុកតាមលំនាំពិខុបោតបាតតាមលំនាំព្រះសិរីបុត្រតាមលំនាំពិខុដូចជាសុបិនសុបិនភិក្ខុសុបិនភិក្ខុក៏ម្ដាយកើតទៅជាប្រែតអញ្ចឹងដែរម្ដាយគេយកទៅបោះនៅក្នុងឋាននរកឲ្យមិនចេះក៏ដោយសារអំណាចលោកនឹងជួយទៅបានគេចេញពីនរកមកវិញមកឲ្យកសាងបុណ្យកុសលទៅទៅកើតឋានសួគ៌ប៉ុន្តែឪពុកក៏ជាអ្នកប្រមាញ់រហូតនោះកើតទៅជាប្រែតមកបង្ហាញខ្លួនដល់សុបិននឹងម្ដាយទៅកើតឋានសួគ៌ហើយឪពុកនៅកើតជាប្រែតឡើយលោកម្ចាស់កូនជួយផងលោកក៏បានរកចង្ហាន់បណ្ឌបាតរកអីបានមកធ្វើបុណ្យដូចមិនអញ្ចឹងទៀតទៅទៅឲ្យឪពុកនឹងឪពុកនឹងក៏បានរួចពីកំណើតប្រែតនេះទៅកើតក្នុងឋានសួគ៌ដែររឿងរ៉ាវទាំងអស់នេះមានច្រើនពាក់ព័ន្ធទៅនឹងឧទ្ទិសកុសលនៅក្នុងគម្ពីរបត្រៃបីដកញោមណាភាគ56ញោមសបោណាគម្ពីរបេតវត្ថុនិយាយពីអ្នកដែលស្លាប់ទៅមិនទាន់បានមកកើតជាមនុស្សទេវតាហើយមកកើតជាប្រែតបានបង្ហាញខ្លួនដល់ភិក្ខុសង្ឃក្នុងសម័យព្រះនិងដល់កូនចៅពីព្រោះសម័យដើមភិក្ខុសង្ឃលោកភ្នែកទឹកសម្រាប់អរហន្តដូចតួពុទ្ធអីហ្នឹងព្រះអង្គត្រាស់ដឹងជាព្រះពុទ្ធដំបូងលោកឃើញប្រែតទាំងអស់ញោមប៉ុន្តែលោកអត់ទាន់សម្ដែងនឹកថាសម្ដែងទៅក៏គេមិនទាន់ជឿស្រាប់តែសោនថេនិងឧត្តរថេអត់ស្រាប់តែព្រះសោនថេនិងមោគលានថេចុះពីលើភ្នំកិច្ចកោតមកឃើញអត្តភាពប្រែតចឹងច្រើនព្រះសោនថេសួរមហាមោគលានថានឹងជាស្អីគេហ៎អាកំពុងកណ្ដែតមានភ្លើងឆេះនោះជាស្អីគេហើយសត្វកំពុងដេញខំនេះជាស្អីគេព្រះមោគលានទាំងថោឃើញបើចឹងក៏មកសួរចាំទៅជួបព្រះដល់មកជួបព្រះថ្វាយអង្គមមានកិច្ចហើយក៏សួរថាលោកម្ចាស់អង្ការយើងចុះពីភ្នំកិច្ចកោតមកឃើញកំណើតចម្លែកចម្លែកនឹងជាស្អីគេបានប្រពុតសម្ដែងប្រាប់ក្នុងការថាភិក្ខុទាំងឡាយតាមពិតកំណើតអស់នេះគឺជាកំណើតប្រែតតថាគតឃើញដឹងរឿងនឹងតាំងពីព្រះអង្គត្រាស់ដឹងម្ល៉េះប៉ុន្តែមិនទាន់មានសាក្សីព្រះអង្គសម្ដែងតែមកឯងទៅគេអត់ជឿព្រោះគេអត់ឃើញចាំឲ្យភិក្ខុសង្ឃរាប់ម៉ឺនសែនអង្គនឹងឃើញឥឡូវភិក្ខុសង្ឃនឹងចាប់ផ្ដើមឃើញទាំងអស់បានជាវាមានរឿងរ៉ាវសរសេរចរិតទុកមកនឹងពីសម័យដើមមានភិក្ខុសង្ឃមានបណិតទឹកច្រើនណាញោមលោកបានតម្រាក់អរហន្តលោកបានមើលឃើញដឹងរឿងថាយាយនេះស្លាប់ទៅកើតឯនេះយាយនោះស្លាប់ទៅកើតឯនោះបានព្រះអង្គសម្ដែងក្នុងកាលនោះព្រះអង្គក៏និទានប្រាប់ថានៃភិក្ខុអាប្រែតមួយដែលភ្លើងឆេះពីនេះទៅក្នុងភ្នំនឹងកំពុងទៅដេញនឹងពីដើមតានោះគាត់នៅភូមិនោះគាត់ធ្វើតែអំពើបាបគ្មានសិលគ្មានទាននេះឥឡូវគាត់កើតជាប្រែតនោះហើយចំណែកអាមួយទៀតកំពុងអាសត្វដេញខំហ្នឹងគឺយាយនោះនៅភូមិនោះឈ្មោះចេះចេះចេះហើយដល់គាត់ធ្វើអំពើបាបគាត់គ្មានសិលឥឡូវគាត់កើតទៅជាប្រែតហ្នឹងព្រះអង្គលើកចំចំឈ្មោះមនុស្សជំនាន់នោះលូនចំច្បាស់លាស់ជ្រះថ្លាផ្អើលជឿព្រះអង្គរសាសិល5ចាំសិល8នឹងធ្វើបុណ្យសន្ទានតតរហូតមកដល់ពេលហ្នឹងអញ្ចឹងទៅញោមណាងាករេបែមកព្រះវិមលធម៌ក៏លោកមានជំនឿតាមបែបពុទ្ធសាសនាអញ្ចឹងដែរបើកាលណាយើងរៀបចំសំណែនសែនព្រេនធ្វើពិធីតាមបែបខ្មែរតាមបែបចិនតាមបែបអីដទៃទៅក្រែងមិនបានដល់ក៏ថែមពិធីមួយទៀតគឺតក្កណានុបទាននាំបងប្អូនធ្វើបុណ្យឧទ្ទិសជូនមេត្តាបិតាដូចក្នុងពេលហ្នឹងអញ្ចឹងណាបើដូច្នេះហើយក៏សូមឲ្យបុណ្យកុសលដែលកំពុងតែធ្វើនឹងបានដល់ញោមប្រុសដល់ញោមស្រីតែដោយសេចក្តីប្រាថ្នាមាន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 នឹកឃើញប្រុងបញ្ចប់នឹកឃើញរឿងសែនព្រេននឹងមួយទៀត អាត្មាដែរនិទានដែររឿងធ្វើកាយចិនមួយណាដល់គាត់ស្លាប់ទៅគាត់មានទ្រព្យសម្បត្តិច្រើនណាញោមគាត់អត់បានធ្វើបុណ្យធ្វើសិលធ្វើទានស្រាប់តែគាត់កើតទៅជាប្រែតឈ្មោះប្រាក់តទៅបជីវីគាត់មកបញ្យល់សពកូនថាកូនអូយពុកឃ្លានណាឃ្លានបាយជួយពុកផងមិនដែលបានហូបសោះកូននឹងយកបាយទៅដាក់ជុំវិញភ្នោពុកឯងហូបឲ្យឆ្អែតពុកឯងហូបឲ្យឆ្អែតដល់តែប្រែតនឹងមកយកយកអត់បានដល់តែយកមិនបានទៅចិត្តមកបញ្យល់សពទៀតជួយឲ្យពុកផងឲ្យពុកតាំងពីស្លាប់មកមិនដែលបានចំណីអាហារទេយកទៅទៀតដាក់ទៀតឲ្យហូបទៀតមកបញ្យល់សពរាល់ថ្ងៃមិនបានមួយថ្ងៃមិនបានស្រាប់តែពេញភ្នោនឹងប្អូនស្អុយល្ងោងហើយនៅតែបញ្យល់សពថាមិនបានមិនបានហើយកូននឹងថាមិនដឹងធ្វើម៉េចបើឯងយកទៅដាក់ឲ្យគាត់មិនហូបនៅតែស្រែកថាគ្មានអីហូបថ្ងៃនេះបានបាយមួយចានព្រឺអ្នកបំរើនេះឯងយកបាយទៅឲ្យឪយើងបន្តិចឯនោះកាន់បាយដើរដើរទៅស្រាប់តែមេឃភ្លៀងអត់បានទៅមុខរួចទៅក្រោយរួចចូលជ្រកនៅសាលាឈរទៀនមួយហើយវាចៃដនមានលោកមួយអង្គប៉ុន្តែមិនមែនអាត្មាទេលោកគេផ្សេងទេលោកមួយអង្គហ្នឹងដើរបិណ្ឌបាតហើយមេឃភ្លៀងទៅមុខរួចទៅក្រោយរួចចូលជ្រកនឹងដែរដល់ចឹងទៅក៏ស្រាប់តែមេឃហ្នឹងអត់ព្រមរាំងភ្លៀងទៅថ្ងៃត្រង់ហើយអ្នកបំរើគេនឹកថាអញបញ្ញាប់ទៅធ្វើការងារផ្ទះហើយបើមេឃភ្លៀងអត់រាំងអញ្ចឹងអត់បានទៅធ្វើការងារផ្ទះគេស្ដីឲ្យបាយក៏តិចហើយទឹកក៏លិចផ្លូវអស់ហើយមើលទៅទៅមិនដល់ភ្នោមើលទៅដាក់ចង្ហាន់លោកឥឡូវបញ្ញាប់ទៅធ្វើការផ្ទះមើលចោះមើលឡើងឃើញទឹកលិចផ្លូវឃើញភ្នោនៅឆ្ងាយដាក់ចង្ហាន់លោកកងអើយកងទៅភ្នោមិនដល់ទេមេឃភ្លៀងខ្លាំងណាដាក់ចង្ហាន់លោកហ្នឹងថ្ងៃហ្នឹងកងឯងទទួលផងលើគេថាដាក់ចង្ហាន់លោកហ្នឹងបានដល់អ្នកស្លាប់អញ្ចឹងកងឯងទទួលផងកងអើយទៅដល់ភ្នោអើយទៅផ្ទះវិញហើយដាក់ចង្ហាន់លោកអញ្ចឹងទៅអញនិយាយអញ្ចឹងប្រហែលអត់ទិសដែរដល់ទៅដល់ផ្ទះវិញដេកយប់ហ្នឹងកំពុងតែខ្ចប់ខ្លួនជាមួយភួយឲ្យយ៉ាងកក់ក្ដៅស្រួលគេមកកេះណាថកែហៅឲ្យជួបបើកភួយឡើងរឿងស្អីចេះអញចូលទៅញញយញជំរាបប្រសាសន៍លោកនេះហៅខ្ញុំមានការអីទៀតមើលអាយើងសួរប្រសិនមិញយកបាយយើងទៅធ្វើម៉េចហេអញថារឿងបាយបាយមែនកំពុងតែនឹកគិតសង្ស័យទៅណាយកមកទូពិតអញគេឲ្យអញយកបាយទៅឲ្យឪគេអញយកដាក់ចង្ហាន់លោកឥឡូវគេមកប្រាប់ធ្វើកែមែនអអញរឿងធំហើយតែប៉ុណ្ណេះគេដេញចេញលែងបានធ្វើការហើយលើកដៃសាពះសិនវលោកនាយឲ្យសូមអភ័យទោសខ្ញុំផងខ្ញុំអត់មានចេតនាចង់ប្រចាំងលោកនាយទេមកសុំបាញ់ភ្លៀងខ្លាំងពេកហើយផ្លូវនៅឆ្ងាយឃើញបាយនឹងបន្តិចខ្ញុំប្រញាប់មកធ្វើការផ្ទះពេកខ្ញុំដាក់ចង្ហាន់លោកទៅខ្ញុំថាកងងើយទទួលផងខ្ញុំអត់បានទៅដល់ភ្នោទេសូមលោកនាយអភ័យទោសខ្ញុំម្ដងទៅណាលោកនាយណាអភ័យទោសខ្ញុំម្ដងណាអាឡ័យទាំងវងវលោកនាយសោចអាបាយយើងអត់យកទោសឲ្យឯងដឹងដែររាល់ថ្ងៃមកបញ្យលសពយើងថាពុកឃ្លានណាស់កូនអើយជួយពុកផងពុកឃ្លានណាស់ប៉ុន្តែយប់មិញនេះឯងយមកដល់បញ្យលសពថាកូនអើយពុកឆ្អែតហើយពុកបានទទួលហើយពុកលែងខ្វះហើយពុកអរគុណពុកជូនពរកូនឲ្យរស់ស៊ីមានបានសុខសាន្តសប្បាយបានយើងភ្ញាក់ឡើងចង់ដឹងណាស់មកដាស់ឯងសួរទាំងព្រលឹមហ្នឹងហើយឥឡូវឯងយកទៅធ្វើចង់សោះហើយអូបើដឹងអញ្ចឹងយើងធ្វើអញ្ចឹងដែរបានចាប់ពីមានរឿងហ្នឹងមកទាំងចាំនៃទាំងចិនទាំងខ្មែរដែលមានជំនឿសែនព្រានអីក៏ថែមពិធីតក្កណានុប្រទាននឹងមួយទៀតអញ្ចឹងណាញោមណាប៉ុន្តែមានអង្គ3ទី1ចូលប្រគេនផ្ទាល់ទី2យើងឧទ្ទិសទី3ភិក្ខុសង្ឃលោកទទួលទៅហើយលោកបតានមោទនាទៅហើយយើងឧទ្ទិសបន្ថែមទៀតទៅយ៉ាងកញ្ញវិញ្ញាយាទេវតាផ្ដាំញ៉ាតាមទេវតានាំទៅប្រាប់អានឹងបានហើយអញ្ចឹងបានជាចិនណាញោមមើលគេសែនព្រានក៏សែនគេធ្វើតក្កណានុប្រទានអញ្ចឹងដែរឥឡូវសូមឲ្យញោមប្រុសញោមស្រីឧបាសកហ៊ុននិងឧបាសិការត់សុតព្រមទាំងញាតិកាទាំង7សន្តានរបស់ព្រះវិមលធម៌ឲ្យបានទទួលអត្ថាមនុញ្ញផលក្នុងឱកាសនេះហើយសូមទេវតាអនុមោទនាបុណ្យផងនាំតំណែងទៅប្រាប់ដល់ញាតិកាមេត្តាបិតានេះផងសូមទេវតាថែរក្សាប្រគុណជាអង្គម្ចាស់និងញោមញាតិទាំងអស់គ្នាផងដែរឲ្យសុខសប្បាយកុំឲ្យមានជំងឺឈឺអាពាធបៀតបៀនញោមញាតិទាំងអស់ទាំងម្ចាស់បុណ្យក្តីភ្ញៀវកិត្តិយសមកចូលរួមក្តីសូមឲ្យអាយុវែងសុខភាពល្អកុំឲ្យមានជំងឺកុំឲ្យឈឺអាពាធបៀតបៀនរត់ទទួលទានមានបានកើតការវិគុំតិចជុំសុខសប្បាយជារៀងរហូតតទៅញោមញាតិមានបំណងប៉ងប្រាថ្នាយ៉ាងណាឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាការសម្ដែងសន្មតថាចប់អេវ៉ាំងចឹងបានគេនិយមឲ្យទៅពេលចិត្តចូលភាសាគេធ្វើសាដកប្រគេនប្រសងធ្វើសពុតងូតស្រាប់តែគេហែសពុតងូតកាន់ដាល់មកហោហែមកមានពីរអ្នកម៉ែកូនស៊ីឈ្នួលគេមកអាយុហើយកេះគ្នាម៉ែម៉ែមើលគេទៅវត្តយើងខួបប្រាំងខួបភាសាមិនដែលឃើញវត្តគេម្ដងទេម៉ែខ្ញុំគេមករហូតហើយបើយើងខ្ញុំគេហ្នឹងពីជាតិមុនមកមកពីយើងមិនដែលបានធ្វើបុណ្យហើយបើឥឡូវយើងអត់ដែលធ្វើទៀតមានតែជាតិក្រោយខ្ញុំគេតទៀតដែរម៉ែណាអើបើកូនឯងនិយាយអញ្ចឹងដូចជាគួរឲ្យសង្វេគដែរម៉ែចិត្តចូលភាសាគេយកសពុតងូតទៅប្រគេនប្រសងយើងមិនដែលមានសពុតងូតប្រគេនគេអញ្ចឹងបានជាយើងក្រសម្លៀកបំពាក់មកចកេះឆ្អេះនៅខ្លួនពីអ្នកម៉ែកូនអញ្ចឹងឥឡូវទីទៀតយើងស្លាប់ទៅជាតិក្រោយខ្ញុំគេទៀតហើយម៉ែណាហ៊ីកូនឯងនិយាយអញ្ចឹងមិនកើតទេយើងធ្វើគេឲ្យទាន់ចាំឆ្នាំក្រោយក្រែងយើងស្លាប់អស់បើអញ្ចឹងធ្វើឲ្យទាន់គេម្ដងទៅកូនឥឡូវបានអីធ្វើម៉ែទៅសុំលុយចវាយមុនណាសុំបើកប្រាក់ខែពីអ្នកម៉ែកូនទៅថ្វាយអង្គមជំរាបសួរលោកចវាយសុំបើកប្រាក់ខែខែក្រោយឲ្យហើយមកចាំខ្ញុំធ្វើការជូនចវាយថាណែអ្នកទាំងពីរអាខែមុនជពាក់ខ្ញុំសងមិនទាន់រួចផងហើយឥឡូវមកជពាក់ទៀតអត់បានទេអត់ឲ្យទេចេញមកវិញដៃទៅទេគិតគ្នាទៀតពីអ្នកម៉ែកូនថាយើងមិនកើតទេបើសិនជាមិនបានធ្វើពេលនេះលោកចូលភាសាផុតចាំឆ្នាំក្រោយក្រែងយើងស្លាប់អស់ម៉ែសពុតខ្ញុំស្លៀកនឹងហ្មងណាម៉ែហេលោកមិនទទួលទេរបស់ ប្រើហើយនឹងហ៊ីលោកដើររើសពីសម្រាមក៏លោកយកដែរកាចាស់ក៏លោកយកដែរឲ្យតែប្រគេនហើយបើអញ្ចឹងស្រាច់កូនទៅយកអាសពុតខ្លួនឯងនឹងទៅបោកគួរឲ្យស្អាតហាលឲ្យស្ងួតបត់ធ្វើសពុតងូតមកគេដែរមកដល់ថ្វាយអង្គមព្រះមហាកស្សបៈបដិជាប្រគុណហើយអនុគ្រោះខ្ញុំព្រះអង្គអត់មានរបស់ថ្មីទេរបស់នឹងប្រើរួចហើយប៉ុន្តែបោកស្អាតហើយដេចគុណទទួលផងឲ្យខ្ញុំកណាបានបត់គេលោកទទួលហើយញោមលោកទទួលអណាស់ពីអ្នកម៉ែកូនអើយអណាស់បានធ្វើបន់ចាប់ពីថ្ងៃនឹងមកទឹកមុខដូរអញញញែមស្រស់ស្រាយសបាយធ្វើការជាមួយម៉ែជាមួយកូនវាចៃដន្យស្ដាច់ស្រាប់តែថ្ងៃមួយជួបជាមួយស្ដាច់ស្ដាច់ក៏លេចឃើញទៅនាងនឹងមាននិស័យស្ដាច់ស្រឡាញ់ទៅដឹងជាធ្វើអគ្គមហេសីស្ដាច់បដ ாய் ទៅលបែកក្រក្នុងចិត្តនឹងតែម្ដងញោមហើយម៉ែនោះខ្លាចជាម៉ែក្មេកស្ដាច់បានធ្វើបុណ្យសិនទីនឹកថាអមកពីអញបានធ្វើបុណ្យនឹងបានបុណ្យជួយអញធូរធាមករហូតក៏គោរពជឿបុណ្យរហូតមកនេះរឿងសាដកញោមមើលគេនាំគ្នាធ្វើហោហែមកមកប៉ុណ្ណេះនិយាយពីរឿងទៀនភាសាម្ដងថ្ងៃមិញព្រឹកមិញមានគេសួរអាត្មាពីរនាក់ពីរឿងទៀនភាសាហ្នឹងអ្នកខ្លះគាត់ប្រកាន់ថាទេទិញប្រេងទិញពូលសូឡាពូលភ្លើងម៉ាស៊ីនភ្លើងអីមកគាត់ថាមិនត្រូវទេតលទៀនភាសាបានត្រូវប៉ុន្តែវត្តមួយនៅឯថៃគេបិទលែងទទួលទៀនណាគេទទួលប្រេងវិញឬក៏ទទួលពូលវិញភ្លើងវិញដោយសារទៀនវាច្រើនពេកវាច្រើនអុចអត់ឆេះកត់ដូច្នេះអាចារ្យខ្លះប្រកាន់ថាបើអត់មានទៀនភាសាមិនត្រូវទេវាមិនបានចឹងកើតជាសំណួរយកមកសួរអាត្មាអាត្មានេះទៀនប្រវត្តិដើមឲ្យស្ដាប់តាមពិតទៀននេះភាសាបាលីដែលយើងប្រើហ្នឹងគឺបតិបៈបតិបហ្នឹងមានន័យថាគ្រឿងបំភ្លឺពីសម័យព្រះមិនមានម៉ាស៊ីនភ្លើងទេមិនមានពូលសូឡាទេក្រៅតែពីពលឺថ្ងៃអស់ទៅគឺប្រើទៀនដែរពំពោះក៏ប្រើទៀនសោតមុនក៏ប្រើទៀនធ្វើសង្ឃកម្មក៏ប្រើទៀនដូចមានពាក្យនៅក្នុងសង្ឃកម្មលោកថាឯទៀននេះសូរិយាលោកាសៈអធិតាយៈបតិបកច្ចំណាថេឥឡូវនេះថ្ងៃរះហើយមានពលឺព្រះអាទិត្យហើយមិនបាច់អត់ទៀនទេហើយបើពេលណាធ្វើពេលយប់ឯទៀននេះសូរិយាលោកាសៈណដ្ឋិតាយៈបតិបកច្ចំអថេឥឡូវនេះថ្ងៃលិចហើយអត់មានពលឺថ្ងៃទេត្រូវតែឲ្យទៀនឲ្យប្រទីបឡើងអញ្ចឹងទៀនហ្នឹងសម្រាប់ឲ្យបំភ្លឺពីសម័យនោះហើយក៏មិនសូវសម្បូរដែរចាស់បុរាណពីដើមគេស្លពីកមួនឃ្មុំចាស់ខ្មែរយើងស្លពីកមួនកមួនច្បក់គេយកផ្លែច្បក់មកស្ងោររងាស់យកកមួនវាធ្វើទៀនអ្នកខ្លះយកគ្រាប់សម្រោងគ្រាប់លហុងខ្វងយកទៅដោតបន្តគ្នាសម្រាប់ឲ្យបំភ្លឺអ្នកខ្លះមូលកណាត់យកទៅជ្រលក់ជាមួយជ័រទឹកជ័រចុងជ័រកគីជ័រជាទៀលហាលឲ្យក្រៀមធ្វើជាចន្លោះដើម្បីទុកដុតបំភ្លឺសម័យនោះវាក្រគ្រឿងក្រគ្រឿងដុតនឹងណាស់ដូច្នេះមានរឿងនិទានពីបរោះម្នាក់មិនជាធូធាទេផ្ទះគាត់នៅជាយព្រៃហើយកព្រីកព្រីឪពុកម្ដាយស្លាប់ចោលនៅតែម្នាក់ឯងគាត់នោះទៅរកស៊ីកាប់អស់កាប់ឈើកាប់វល្លិក្នុងព្រៃយកមកលក់ដូរដើម្បីចិញ្ចឹមជីវិតសម័យថ្ងៃមួយគាត់ចូលក្នុងព្រៃកន្លែងគល់ឈើធំវារលំដួលទៅមានខ្លាឃ្មុំមួយលោតចេញផ្លោតពីគល់ឈើហ្នឹងគាត់ក៏ទៅហួសទៅមិនចាប់អារម្មណ៍ថ្ងៃក្រោយទៀតធ្វើដំណើរដល់គល់ឈើហ្នឹងមានខ្លាឃ្មុំលោតទៀតហេមិនចាប់អារម្មណ៍គាត់នៅសង្ស័យមកលើកណាក៏ឃើញខ្លាឃ្មុំទៅថ្ងៃក្រោយឃើញខ្លាឃ្មុំលោតចេញពីតំណឹងទៀតអេចុះមកជួបខ្លាឃ្មុំទៅតំណឹងទៅលបមើលកន្លែងគល់ឈើធំធំហ្នឹងមើលញោមឲ្យស្រាប់តែអាចខ្លាឃ្មុំប្រហែល2 3អាទិត្យនៅកន្លែងហ្នឹងគាត់ឃើញពិនិត្យមើលអញ្ចឹងគាត់មកដល់ផ្ទះក៏និយាយប្រាប់ចាស់ចាស់ថាលោកតាទៅប្រាប់គេអ្នកភូមិថាលោកតាខ្ញុំឃើញអាចខ្លាឃ្មុំនៅក្នុងព្រៃជ្រៅមួយកន្លែងប្រហែល2 3អាទិត្យហើយតើយើងអាចយកធ្វើអីកើតដែរទេលោកតាអាចខ្លាឃ្មុំហ្នឹងតាតាជើងចាស់គាត់ធ្លាប់មានបទពិសោធន៍គាត់ប្រាប់ថាណែចៅអាហ្នឹងគេយកមកស្ងោររងាស់វាវាមានជាតិកមួនឃ្មុំគេយកអាកមួនហ្នឹងធ្វើទៀនឲ្យកំភ្លឺចៅអូអញ្ចឹងអ្នកស្រុកអ្នកភូមិយើងអត់មានប្រេងអត់មានអីអត់ត្រូវហើយអញ្ចឹងយើងទៅកើបយកមកធ្វើទៀនចែកគ្នាបអាទេសទៅកើបយកមកទាំងអស់កើបសិតតែអាចខ្លាឃ្មុំហ្នឹងដឹកអាទេសយកមកអង្គុយនាំគ្នាធ្វើស្លធ្វើកមួនទៀនបានប៉ិនមេជើងប៉ិនមេដៃប៉ិនកដៃប៉ិនកជើងគ្រប់ម៉ូតគ្រប់ប្រភេទតាមខ្លួនចង់បានបានច្រើនចែកអ្នកភូមិនឹងប្រើស្រាប់តែឃើញលោកនិមន្តមកព្រះមហារោហនថែនិមន្តមកអីយើងនៅផ្ទះមានទៀនមានប្រទីបឲ្យគ្រប់គ្រាន់ហើយលោកនៅវត្តងឹតដល់អាយុបើអញ្ចឹងគិតគិតប្រគិនលោកហេប្រគិនមិនកើតទេរបស់អាចខ្លាឃ្មុំអញ្ចឹងលោកអត់បានបនឥឡូវឃើញលោកមកទៅសួរលោកសិនថ្វាយអង្គមបដិជាប្រគុណព្រះមហារោហនថាមានការអីញោមកណាសុំសួរបន្តិចកណាហ្នឹងមានទៀនច្រើនប៉ុន្តែទៀនហ្នឹងវារបស់មិនល្អទេដែលគុណអាចខ្លាឃ្មុំចម្រាញ់មកពីអាចខ្លាឃ្មុំហើយបើសិនជាខ្ញុំកណាប្រគិនទៅប្រសំបានបនដែរទេប្រគិនទៅវត្តបានដែរទេលោកថាមានអីញោមចិត្តចូលភាសាហើយកំពុងតែខ្វះប្រទីបខ្វះបំភ្លឺអីហ្នឹងផងបើបានញោមប្រគិន អារឿងទៀននេះវាជារបស់អុចកំភ្លឺឯតាវាមិនសំខាន់ខ្លាឃ្មុំមិនខ្លាឃ្មុំទេឲ្យតែញោមប្រគេនបានអាទាំងអស់លឺអញ្ចឹងនាំគ្នាធ្វើឲ្យធំធំយកទៅប្រគេនលោកហៅអ្នកស្រុកអ្នកភូមិជួយស្លទៀនចាក់ទៀនសិតទៀននឹងហែយកទៅប្រគេនលោកឡើងក៏ក្រឹកក៏ក្រែងក្នុងកាលនោះសបាយណាស់ចេញជាប្រវត្តិហែទៀនភាសាព្រោះមិនមែនទៅម្នាក់ឯងទៅទាំងភូមិមនុស្សទៅទាំងអស់គ្នាហែក្រឹកក៏ក្រែងដោយសបាយយកទៅប្រគេនលោកបានអីក៏បានទៀនដែរបានជាប្រពុតលោកសំដែងថាទីបតោហោតិចក្ខតោអ្នកណាឲ្យគ្រឿងប្រទីបគ្រឿងបំភ្លឺនេះឈ្មោះថាឲ្យភ្នែកភ្លឺភ្នែកល្អរាល់រាល់ជាតិណាញោមម្លោះឲ្យត្រេកអរជ្រះថ្លាណាសបាយរីករាយណាស់ត្រឡប់មកពីវត្តវិញគេក៏ទៅផ្ទះរៀងខ្លួនគាត់ក៏មកផ្ទះបាត់ផ្ទះគាត់ឲ្យលីងស្រាប់តែចេញផ្ទះធំមួយចងូងនៅកន្លែងហ្នឹងគាត់ភ័យណាស់ហើយមិនក៏បាត់កូនផ្ទំខ្ញុំទៅចេញផ្ទះធំមកដល់ហ្នឹងអត់ហ៊ានចូលផ្ទះហ្នឹងទេរត់ទៅវត្តវិញទៅថ្វាយអង្គមលោកភ័យអភ័យអយមកត្រែអាស្រៈដេចគុណហើយអាឡ័យទៅមកធ្វើបុណ្យហែទៀនមកប្រគិនដេចគុណទៅវិញគេយកផ្ទះបាត់ស្រាប់តែចេញផ្ទះធំប៉ុណ្ណានៃមកពីណាមកមិនដែលឃើញសោះហើយមិនដឹងថាធ្វើពីកាលហើយបាត់ហើយបានលោកប្រាប់ថាញោមអត់ដឹងប្រអិនទេវតាគេជ្រះថ្លាជាមួយញោមឃើញញោមដឹកនាំធ្វើហ្នឹងយល់ថារឿងនេះមិនមែនរឿងតូចទេរាប់ពាន់ឆ្នាំគេនឹងធ្វើតាមរាប់រយរាប់ពាន់ឆ្នាំតទៅមុខគេនឹងធ្វើហែទៀនភាសានឹងតាមរហូតរឿងនេះធំណាស់មកពីណាឯងនឹងនាំអាចធ្វើចឹងចឹងប្រអិនជ្រះថ្លាប្រអិនប្រើនាតល័យទេវបុត្រប្រើវិសកម្មទេវបុត្រនិងពួកទេវតាឲ្យមកធ្វើផ្ទះឲ្យញោមចឹងពួកទេវតាគេមកគេធ្វើដោយរបស់ទឹកគេរុះរើអាចាស់នឹងចេញអស់គេដាក់អាថ្មីថ្មីពឹបចុះពឹបឡើងតែមួយថ្ងៃហើយបាត់ផ្ទះហ្នឹងដល់គាត់មកចូលមកឃើញចម្លែកចឹងទៅដាក់របស់របរប្រើប្រាស់តាំងស្អាតស្អាតនៅក្នុងហ្នឹងបានញោមចូលនៅទៅមិនអីទេពួកទេវតាគេធ្វើឲ្យញោមតាញោមអត់ដឹងអាឡ័យមកហែទេភាសាគេធ្វើឯនោះដល់ឥឡូវគេធ្វើឲ្យបាត់ទេញោមចូលនៅទៅបានគាត់នៅគាត់ត្រេកអរជ្រះថ្លារីករាយចឹងទៅបានមានប្រវត្តិហែទៀនភាសាមករហូតពេលហ្នឹងចឹងមានពេលមួយនោះព្រះសិរីបុត្រជួបព្រះមោគលានជួបទេវតានៅឯឋានសួគ៌ឯនោះដល់ពេលឃើញទេវតានឹងស្រស់ស្អាតក៏សួរថាមនាលទេវធីតានាងកាលនៅជាមនុស្សធ្វើបុណ្យអីបានជាមានរូបឆោមលោមពណ៌ល្អស្អាតយ៉ាងនេះទេវធីតានោះប្រាប់ថាព្រះអង្គហើយព្រះអង្គខ្ញុំព្រះអង្គមិនមានបុណ្យអីធំដុំទេពេលមួយហ្នឹងគេធ្វើបុណ្យគេនិមន្តលោកទេសនាហើយមិនមានពូលម៉ែតពូលភ្លើងគោមជាគៀងម៉ាំងសុងដូចយើងទេលោកទេសពីក្បាលល្ងាចទេសមិនទាន់ចប់ផងថ្ងៃលិចបាត់មនុស្សកំពុងតែជក់ស្ដាប់ធម៌អត់ហ៊ានអាឡានចេញលោកក៏កំពុងតែទេសក៏មិនទាន់ចប់អង្គុយស្ដាប់ធម៌ទាំងងងឹតហ្នឹងស្រាប់តែមានយាយម្នាក់ដើរមកពីស្រែក្រោមមកឃើញលោកទេសនាងងឹតចឹងគាត់បញ្ញាប់ទៅផ្ទះអញមានទៀនពីរដើមអញយកទៅអុចបូជាពធសិនយកទៀនហ្នឹងមកអុចដាក់ពីមុខលោកទេសអញ្ចឹងភ្លឺមើលឃើញលោកផងមើលឃើញពុទ្ធបរិស័ទផងគាត់ជ្រះថ្លាណាស់ដោយសារពលឺទៀនអញមើលឃើញភ្លឺទាំងអស់គ្នាគាត់ត្រេកអរធ្វើឲ្យគាត់សប្បាយរីករាយមានបញ្ញាភ្លឺថ្លាហើយភ្នែកគាត់ក៏ល្អបាទគាត់ស្លាប់ទៅមកកើតឋានសួគ៌ហ្នឹងបានប្រាប់ព្រះមោគលានថាហ្នឹងខ្ញុំបានដាក់ទៀនមកគូពីមុខក្រែទេសហ្នឹងបានខ្ញុំកើតមកមានរូបឆោមលំពណ៌ជាទេវធីតាល្អប៉ុណ្ណឹងហ្នឹងណាលោកម្ចាស់បានមហាមោគលានថាអូអញ្ចឹងតើបានជាគេនិយមដាក់ទៀនបូជាពធទេសនាតាមយាយហ្នឹងទល់អសក់ថ្ងៃហ្នឹងឯងពីព្រោះថាឲ្យគ្រឿងបញ្ញាឲ្យប្រទីបឲ្យចក្ខុឲ្យភ្នែកភ្លឺក៏ប៉ុន្តែក៏ប៉ុន្តែអ្វីអ្វីវាមានការប្រែប្រួលប្រែអាម៉េចពីដើមអត់មានឡានទេប៉ុន្តែឥឡូវមានឡានពីដើមអត់មានម៉ូតូឥឡូវមានម៉ូតូពីដើមអត់មានម៉ាស៊ីនភ្លើងទេឥឡូវមានម៉ាស៊ីនភ្លើងមានមីក្រូលោកទេសជំនាន់នោះគ្មានមីក្រូទេលោកទេសឥឡូវមានមីក្រូដូច្នេះទៀនប្រើបានតែមួយមុខទេគឺអុចបំភ្លឺនិងដាក់គ្រឿងសក្ការៈបូជាព្រះនិងអុចបំភ្លឺតែប៉ុណ្្នឹងឯងប៉ុន្តែគេឆ្នៃរកឃើញភ្លើងអាគុយភ្លើងថ្មភ្លើងម៉ាស៊ីនភ្លើងសូឡាវាមានប្រយោជន៍លើសទៀនទៅទៀតឧបមាដូចយើងចង់ទេសនាដាក់មីក្រូលឺពេញភូមិដោយសារព្រឺភ្លើងដោយសារប្រេងរបស់យើងដោយសារថ្លៃភ្លើងរបស់យើងអ្នកចេញដល់តែយើងក្តៅស្អុះយើងមិនអាចយកទៀនហ្នឹងមកអុចឲ្យត្រជាក់បានទេប៉ុន្តែភ្លើងនេះដូរទៅជាកង្ហាល់អុសឲ្យវិលបានកង្ហាល់លហើយទាំងអស់គ្នាហើយបើយើងចង់ឲ្យផ្សាយធម៌ឲ្យលឺពេញភូមិយកទៀនទៅចាប់ធ្វើធ្វើអាគុយឲ្យវាភ្លឺទៅពេញភូមិឲ្យវាលឺសំឡេងក៏អត់លឺដែរតើតែមានភ្លើងបើដូច្នេះអាភ្លើងគេរកឃើញក្រោយនេះវាមានប្រយោជន៍ច្រើនជាងទៀនទៀតអញ្ចឹងបានគ្រប់វត្តបែរមកមានម៉ាស៊ីនភ្លើងគ្រប់វត្តបែរមកមានមីក្រូពីមុនមានអាគុយឥឡូវដល់ម៉ាស៊ីនភ្លើងដល់សូឡាទៀតញោមឲ្យគេអាចរៀនធម៌ឲ្យគេមានចំណេះចេះដឹងចេះពីណាមកចេះដោយសារគេប្រើភ្លើងញោមប្រើប្រេងញោមប្រើម៉ាស៊ីនញោមគេដែរភ្លើងអំពូលអាចឲ្យភ្លឺមើលផ្លូវដើរបានរៀនសូត្រធម៌បានភ្លឺបូជាព្រះបានចាក់មីក្រូផ្សព្វផ្សាយធម៌បានដាក់កង្ហាលបានឲ្យលហើយគេតិចតិជុំឲ្យយើងម្ចាស់ប្រេងនឹងក៏លហើយឲ្យឲ្យបូមទឹកបានទៀត ត្រូវការបូមទឹកបូមអីបានទៀតអដូច្នេះការដែលអភិវឌ្ឍចេញមកពីទៀនហ្នឹងរហូតមកដល់ជាគៀងម៉ាំងសង់ដល់ប្រេងដល់ម៉ាស៊ីនភ្លើងដល់សូឡាវារឹតតែបានអានិសង្សច្រើនមិនមែនថាទេដាក់សូឡាដាក់ម៉ាស៊ីនភ្លើងដាក់ប្រេងវាមិនត្រូវទេអត់ទេវាកាន់តែមានប្រយោជន៍ច្រើនប៉ុន្តែយើងក៏មិនភ្លេចទំនៀមដែរប្រវត្តិខែចូលវស្សាត្រូវតែមានទៀនយ៉ាងហើយប៉ុន្តែបើថែមលឺពីទៀននឹងទៀតមានប្រេងមានប្រទីបមានអំពូលភ្លើងមានខ្សែភ្លើងវារឹតតែបានបុណ្យច្រើនយ៉ាងទៅទៀតដោយរៀបរាប់មិញអញ្ចឹងណាញោមណាអញ្ចឹងហ្នឹងហើយអានិសង្សទៀនវស្សានិងការបូជាប្រទីបប៉ុណ្ណេះទៅចោះនិយាយបន្តទៀតញោមញាតបានជ្រះថ្លាធ្វើទៅអាត្មាក៏ត្រេកអរជាមួយដែរនិយាយពីឆ្លងផ្លូវនិងបកគោលភ្លើងសួនច្បារព្រះពុទ្ធលោកទ្រង់សម្ដែងថាអារាមរូបាវនរូបាយេជនិសេតុការកាបបញ្ចឧតបានញ្ចយេរតន្តិឧបសយ៉ាងទេសង្ទិវិចរតោចសទាបញ្ញងបវត្តតេធម្មថាសីលសម្បណ្ណោទេជនិសកគិមិណោស្ដាប់បានទេញោមថាម៉េចទៅឬតែបល័យដឹងថាម៉េចទេវតាសួរព្រះអង្គព្រះអិនសួរព្រះពុទ្ធថាបបិទ្ធព្រះអង្គដោយចម្រើនបុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បុគ្គលពួកណាបុគ្គលពួកណាដែលបរិបូរណ៍ដោយធម៌ប្រកបដោយសិលនឹងទៅកើតក្នុងឋានសួគ៌ព្រះអង្គបានព្រះអង្គសម្ដែងពាក្យមិញនឹងរាវមកហ្នឹងហើយពាក្យមិញហ្នឹងប្រែថាអញ្ចេះថាបុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បុគ្គលណារៀបចំសួនច្បារអារាមរូបាណាណារៀបចំទីធ្លាវត្តឲ្យមានផ្លូវមានសួនច្បារមានបកគោលភ្លើងមានដាំដើមផ្កាច្បាចបៃមានលតីមហាហង្សតយ៉ងយុទ្ធការធ្វើឲ្យទៅជាកលាប់រំដួលកន្លែងដែលធ្វើឲ្យជារមណីយដ្ឋានគេចូលមកតែជាក់ចិត្តគេភ្លឺថ្លាគេជ្រះថ្លាបានបុណ្យទាំងយើងទេវតាក៏ជ្រះថ្លាបានបុណ្យទាំងទេវតាចូលមកចង់គោរពចង់បូជាចង់ធ្វើបុណ្យបានបុណ្យទាំងយប់ទាំងថ្ងៃដល់ដែលអ្នករៀបចំសួនច្បារទីធ្លាវត្តអារាមតាមទីសាធារណៈហ្នឹងឯងទី2វណ្ណៈរូបាអ្នកណាដាំដើមឈើធំធំជាមលុបឲ្យគេជ្រកកោនឬក៏ថែរក្សាឈើគេដាំស្រាប់បានបុណ្យទាំងយប់ទាំងថ្ងៃអហើយមួយទៀតអ្នកកសាងថ្នល់ស្ពានសាលារៀនមន្ទីរពេទ្យចេញថ្លៃទូកដឲ្យគេឆ្លងបានបុណ្យទាំងយប់ទាំងថ្ងៃមួយទៀតអ្នកណាកសាងគ្រឿងទឹកតាំងពីជីកស្រះជីកអាងជីកតាពាំងជីកដងធ្វើបឹងធ្វើបួធ្វើបាក់សាំងមានក្អមមានប៉ោតមានពីងកឡពិនតងសម្រាប់គេងូតគេប្រើប្រាស់បានបុណ្យទាំងយប់ទាំងថ្ងៃមួយទៀតអ្នកណាកសាងទីឧបស័យទីសំណាក់ផាអាស្រ័យមានកុដិសាលាព្រះវិហារជាដើមអ្នកនេះបានបុណ្យទាំងយប់ទាំងថ្ងៃបុគ្គលអស់នឹងហើយបរិបូរណ៍ដោយធម៌ប្រកបដោយសិលនឹងទៅកាន់ស្ថានសួគ៌ហើយចុះអាម៉េចបានបុណ្យទាំងយប់ទាំងថ្ងៃអើគេដើរជន់ផ្លូវយើងយប់យើងបានបុណ្យយប់គេប្រើប្រាស់ផ្លូវយើងថ្ងៃយើងបានបុណ្យថ្ងៃគេដើរមកក្នុងវត្តគេភ្លឺដោយសារបកគោលភ្លើងយើងយើងបានបុណ្យឃើញទេយើងជាអ្នកម្ចាស់យើងនៅឯផ្ទះសោះយើងដាក់ឧបករណ៍យើងពេញវត្តឲ្យធ្វើបុណ្យឲ្យយើងតែគេមកប្រើប្រាស់របស់យើងយើងបានបុណ្យរហូតអញ្ចឹងបានលោកថាបានបុណ្យទាំងយប់បានបុណ្យទាំងថ្ងៃអញ្ចឹងហើយបានព្រះអង្គលើកពីអ្នកកសាងផ្លូវណាញោមព្រះអង្គខ្លួនឯងហ្នឹងកាលពីមុនព្រះអង្គទៅក្រាបនៅផ្លូវឲ្យតបោះឆ្លងកាលនោះពពុទ្ធទីបង្កត្រាស់ដឹងឡើងគេនាំគ្នាធ្វើផ្លូវដើម្បីយាងព្រះអង្គចូលក្រុងហើយពពុទ្ធកើតជាតបោះពនាមសមេធៈឃើញប្រជាជនអ៊ូអ៊ូក៏មកសួរគេថាគេចែកដីគ្នាធ្វើផ្លូវយាងពពុទ្ធដើម្បីឲ្យព្រះអង្គជន់លើផ្លូវយើងយើងបានបុណ្យអញ្ចឹងព្រះអង្គសុំគេម្ដុំដែរសុំគេម្ដុំលោកមានរិទ្ធបើលោកធ្វើដោយរិទ្ធតែមួយផ្លែតហើយបើលោកចង់ធ្វើដោយកម្លាំងឲ្យបានបុណ្យច្រើនកាប់រែកកម្លាំងហ្មងកាប់រែកនឹងពគីជាប់កាប់រែកដល់ទៅពេលធ្វើអត់តាន់ហើយព្រះអង្គយាងមកនៅសល់ម្ដុំមិនហើយព្រះអង្គសុខចិត្តក្រាបយកខ្លួនព្រះអង្គធ្វើជាផ្លូវឲ្យពពុទ្ធទីបង្កជន់ពីលើព្រះអង្គជន់ហើយព្យាករហ្មងថានៃពិខុទាំងឡាយតបោះនេះរាប់ពីពេលនេះទៅ4អសង្ខ័យមួយសែនកាប់ទៀតនឹងបានត្រាស់ជាពពុទ្ធពនាមសមណៈគោដមហើយផុតពីនោះទៅព្រះអង្គកើតឋានសួគ៌មនុស្សទេវតាមនុស្សទេវតាជាស្ដេចទីបំផុតជាតិចុងក្រោយបានកើតជាស្ដេចបានត្រាស់ជាពពុទ្ធយើងនឹងឯងមកពីដើមដើមហេតុព្រះអង្គធ្វើផ្លូវដែរខ្ញុំមើលឃើញដែរហើយមួយទៀតនិយាយពីអានិសង្សអ្នកធ្វើផ្លូវដែលបានបុណ្យនឹងណាកុំថាឡើយច្រើនបន្តិចបន្តួចក៏ដោយបុត្រសេដ្ឋីម្នាក់កើតមកមានទ្រព្យសម្បត្តិច្រើនពីជាតិមុនមកឃើញយាយតាដើរអញ្ចឹងលោកមុនទៅវាភក់វាផុកដូច្នេះដើរទៅវាទៅទឹកវាប្រឡាក់គាត់ទៅរកថ្មយកមកដាក់ឲ្យគេទុំដាក់ឈើឲ្យគេទុំដើម្បីកុំឲ្យប្រឡាក់ផុកស្រាប់តែឃើញខ្មោចក្បាលកបីក្បាលគោដែលវាងាប់អឺអាហ្នឹងក៏បានដែរយកមកដាក់ឲ្យគេទុំដល់គេជន់ទៅលើខ្មោចក្បាលគោហ្នឹងទៅវាអត់ប្រឡាក់ជើងគ្រាន់តែប៉ុណ្ណេះគាត់រកស៊ីមានបានទៅកើតក្នុងឋានសួគ៌ដល់ចុះមកវិញបានជាសេដ្ឋីញោមមើលគេដែរគ្រាន់តែធ្វើស្ពានឲ្យគេឆ្លងទិញទួចចឹងក៏បានប្រយោជន៍ដែរបានជាកវំបតិដែលគ្រូអាចារ្យខ្លះសូត្របល័យព្រះខ្វាមព្រះខ្វាមគង់នៅទិសពាយ័ព្យណាកវំបតិហ្នឹងលោកជាសាវកពុទ្ធលោកបានត្រាស់ដឹងឡើងហើយតែថ្ងៃអាសៀលបន្តិចលោកអាឆានត្រង់ហើយលោកទៅសឹងឯឋានសួគ៌ណាញោមលោកមានវិមានលោកនៅឯឋានសួគ៌មានដើមច្រេះគាត់ជំវិញវិមានលោកហេតុអីកាលពីជាតិមុនលោកជាក្មេងកបីហើយឃើញលោកចេញពីព្រៃមកឃ្លុំជាពណ៌នៅតំណឹងទៅវាក្តៅដល់តែវាក្តៅគាត់នឹងទៅកាប់មែកច្រេះយកមកដោតឲ្យមលុបលោកនឹងឃ្លុំជាពណ៌តំណឹងវាមលុប ព្រោះលោកដើរក្នុងព្រៃលោកដោះចពបងកក្រងចឹងទៅចាំចូលភូមិចាំលោកឃ្លុំស្រាប់តែថ្ងៃមួយមេឃភ្លៀងអលឹមមកវាប្រពេចប្របាក់ផ្លូវហ្នឹងហើយក្មេងកបីហ្នឹងនឹកឃើញអាណិតលោកលោកមកឈរក្រុមឃ្លុំចពក្នុងភក់ប្រពេចប្របាក់ប្រពេចប្របាក់បែកកំណត់ទៅជូនដីខ្សាច់យកមកចាក់ញោមជូនដីខ្សាច់យកមកចាក់វាយប្រថាប់ឲ្យស្អាតឲ្យលោកមកទុំលឿនហ្នឹងទៅកុំឲ្យប្រឡាក់ភក់ហើយមកប៉ុណ្ណឹងក្មេងកបីហ្នឹងមានកំណត់អញ្ចឹងស្រាប់តែធំទៅរស់ស៊ីមានបានរហូតដល់ស្លាប់ទៅទៅកើតក្នុងឋានសួគ៌មានវិមានផុសចាំស្អាតណាស់មានដើមច្រេះព័ទ្ធជុំវិញមានទេវតានៅថែអាសាដល់ទៅលោកចុះពីនងមកសម័យព្រះយើងចុះមកកើតជាមនុស្សក្នុងតកូលអ្នកមានស្ដុកស្ដំហើយលោកបានបួសជាកវំបតិហ្នឹងជាកវំបថេហ្នឹងលោកបួសហើយហ្នឹងសម្រាប់អរហន្តញោមហើយក៏មានរិទ្ធមានបារមីខ្លាំងប្រកែរហូតដល់លោកឆាន់ហើយលោកទៅសឹងសម្រាប់នៅវិមានរបស់លោកហ្នឹងបានលើកឡើងពីអានិសង្សដែលលោកសបោសបាយហ្នឹងដោយសារតែចាក់ផ្លូវបន្តិចអញ្ចឹងយើងមើលថាចាក់ផ្លូវឲ្យលោកឲ្យគេធ្វើដំណើរស្រួលអញ្ចឹងបានបុណ្យបានអានិសង្សដោយព្រះសម្ដែងថាបានទាំងយប់ទាំងថ្ងៃប៉ុន្តែអ្នកជំទាស់គេក៏បាបដែរហើយអ្នកណានាំធ្វើផ្លូវមួយទៀតគឺប្រអិនរាល់ថ្ងៃហ្នឹងប្រអិនរាល់ថ្ងៃហ្នឹងពីមុនអ្នកនាំធ្វើផ្លូវតាបានគ្នា30នាក់នាំគ្នាធ្វើផ្លូវធ្វើផ្លូវទៅហើយស្រាប់តែមេស្រុកគេមិនពេញចិត្តអីមកចង់យកមុខយកមាត់អីកន្លែងអញគ្រប់គ្រងមកធ្វើយកមុខយកមាត់ឲ្យប្រជាជនតែអញអន់ពេកបើអញ្ចឹងមេស្រុកគេទៅបញ្ញុះស្ដាច់ថាព្រះអង្គពួកប្រមាណអ្នកនោះប្រុងធ្វើរដ្ឋបហាហើយធ្វើផ្លូវហ្នឹងលើកតបមកវាយព្រះអង្គហ่ะបើអញ្ចឹងទប់ឲ្យហើយអញ្ចឹងស្ដាច់ក៏ជឿតាមអើយកតម្រៃទៅឲ្យព្រិចវាងាប់អស់ទៅយកតម្រៃមកអាតម្រៃហ្នឹងវាមិនព្រិចអីមកដល់ឃើញមនុស្សធ្វើផ្លូវហ្នឹងវាលិតជាកងថ្វាយគុំទាំងអស់គ្នាស្រាប់តែប្រអិនស្រាប់តែពរាជាដឹងថាអូមនុស្សនេះមានគុណធម៌គេមិនមែនធ្វើផ្លូវហ្នឹងដើម្បីធ្វើរដ្ឋបហាទេក៏សួរថាអ្នកឯងធ្វើដើម្បីអីថាខ្ញុំធ្វើមិនមែនប្រយោជន៍ដើម្បីខ្ញុំមិនមែនប្រយោជន៍ដើម្បីអីទេគឺដើម្បីប្រជាជនទូទៅធ្វើដំណើរឲ្យស្រួលដើម្បីជួយដល់ប្រជាជននេះតាស្ដេចថាអើគេល្អតាបើអញ្ចឹងបកគលតម្រៃហ្នឹងឲ្យជួយចាត់ចែងធ្វើផ្លូវហ្នឹងចុះហើយក៏និរទេសជាវាយស្រុកក្នុងមួយចេញពីតំណែងគេបដិញចោលបាត់ណាឯងខូចអត់មានគិតជួយធ្វើគិតតែជួយខ្ទាស់គេអញ្ចឹងលែងឲ្យធ្វើការគេដេញចេញបាត់ញូមកឲ្យប្រអិនហ្នឹងណែមេខៈមាននប់ហ្នឹងនាំគ្នាធ្វើខ្នល់នឹងរួចស្រេចធ្វើផ្លូវនឹងរួចស្រេចធ្វើសាលាទៀតបានជាស្លាប់ទៅទាំងបរិវារ30នាក់ហ្នឹងទៅកើតជាប្រអិនទល់សពថ្ងៃហ្នឹងនៅឋានលើហ្នឹងយើងមើលគេដែរអញ្ចឹងបានញោមញាតនាំគ្នាធ្វើផ្លូវធ្វើសួនច្បារបកគោលភ្លើងនិងបនផ្កាប្រាក់សាមគ្គីហ្នឹងវានឹងចេញផ្លែអាផ្កាអស់នេះអត់ផ្លែទេញោមពីដើមគេធ្វើតែផ្កាអស់នេះទេប៉ុន្តែផ្កាអស់នេះបានបនមែនប៉ុន្តែវាអត់ផ្លែហើយនៅអាផ្កានោះមានផ្លែអានេះវាចេញមកពីបតុមថែនៅស្រីលង្កាតាអគ្គមហេសីស្ដាច់ឈឺអូឈឺមើលមិនជាគេទូលតំណឹងថានោះលោកសង្ឃពីដើមមានព្រះអង្គមួយឈឺអញ្ចឹងដែរឥឡូវលោកជានៅលោកប្រើថ្នាំអីទេដល់ពេលគេឲ្យអាមាត្យទៅសួរលោកលោកក៏និយាយប្រឆាត់ប្រជៀងគ្នាលោកថាមើលគេប្រើថ្នាំអីខ្លះគ្នាយើងលោកក៏និយាយប្រាប់ថាដើមនេះមួយដើមនេះមួយធ្វើថ្នាំទៅជាហើយអាមាត្យស្ដាប់ឮធ្វើថ្នាំថ្វាយអគ្គមហេសីនឹងជាអគ្គមហេសីយកផ្កាមកប្រគេនលោកប៉ុន្តែអគ្គមហេសីនឹងឆ្លាតបើអញយកផ្កាស្រស់ស្រស់ដូចពីដើមតែមួយអាទិត្យពីរអាទិត្យចូលធុងសម្រាមអស់ហើយអញ្ចឹងអញធ្វើផ្កាបែបណាឲ្យចេញផ្លែហ្មងអញ្ចឹងនាងធ្វើផ្កាលាយជាមួយលុយដាក់ផ្កាផងស្បងជពផងលាយជាមួយសិតតែលុយយកមកដល់វេប្រគេនលោកបបបជាងក្រៅថាបពពជាងក្រៅថាសូមលោកម្ចាស់ធ្វើការបូជានៅផ្កាលោកពិនិត្យមើលទៅផ្កានេះមិនមែនធម្មតាទេមិនមែនផ្កាសុកទេសិតតែមានលុយមានប្រាក់បើអញ្ចឹងលោកពិចារណាថាអគ្គមហេសីនេះឆ្លាតចង់ឲ្យទៀនរបស់នាងនឹងមានផ្លែតទៅមុខអញ្ចឹងហៅអាចារ្យមកអាចារ្យមកអាចារ្យមកមើលនាងធ្វើផ្កានេះនាងធ្វើផ្កាអាចារ្យធ្វើផ្កានឹងឲ្យចេញផ្លែទៅឲ្យនាងបានបុណ្យកាន់តែច្រើនអាចារ្យក៏ឆ្នៃអាលុយកាក់ក្នុងផ្កានឹងចេញទៅជាកុដចេញទៅជាសាលាឲ្យគេប្រើប្រាស់រាល់ថ្ងៃនាងបានបុណ្យរាល់ថ្ងៃរហូតដោយបានផ្លែមែនបានជាអាផ្កាស្រស់ហ្នឹងវាឆ្នៃមកចេញជាផ្កាហិរញ្ញវត្ថុពីពេលហ្នឹងមកទល់ដល់សពថ្ងៃហ្នឹងគេហៅថាបុណ្យផ្កាប្រាក់សាមគ្គីផ្កាប្រាក់សាមគ្គីហ្នឹងម្យ៉ាងទៀតដើម្បីឲ្យយើងកើតឡើងសបោលុយហើយសបោញាតញោមអ្នកណាមានលុយធ្វើអីធ្វើតែឯងតែឯងមិនឲ្យគេចូលប្រយ័ត្នដែរកើតជាតិក្រោយទៅវាសបោទៅទ្រព្យសម្បត្តិប៉ុន្តែក្រញាតស្រួលស្រួលក្រទាំងកូនទៀតព្រោះយើងអត់មានញាតជាមួយណាក្រមិត្តភ័ក្តិហើយបើសិនជាអ្នកខ្លះធ្វើអីបន្តិចដាក់ប្រូក្រាម2000ចែកបន្ទប់ទឹកធ្វើបន្ទប់ទឹកមួយដាក់ប្រូក្រាម1000 2000ចែកធ្វើឲ្យហើយពឹបដើរសោតខ្ញុំឆ្លាតចឹងគ្មានបាច់អស់អីមួយរៀលទេប្រកាសតែមួយប្រែហើយបាត់គ្មានបាច់ចេញលុយខ្លួនឯងអីមួយរៀលអើសិតតែលុយគេនោះខ្លួនឯងបានតែអានិសង្សដឹកនាំឯងប៉ុន្តែសិតតែលុយគេដល់តែជាតិក្រោយទៅកើតឡើងសបោតែញាតបើសូវសបោលុយទេហើយតែមានលុយបន្តិចតួចញាតឡើងពេញផ្ទះរ៉ូស្កូរ៉ូត្រូមិនទាន់ធុងស្ពេត្រូវាយតែហឹងពេញហ្នឹងហើយដល់តែពេលអស់លុយគេចោះចោលអស់មានរឿងមានរ៉ៃគេរត់ចោលអស់អត់ដដែលអញ្ចឹងបើហៅតែគេប្រមូលតែគេមិនចេញលុយអាហ្នឹងវាសបោតែញាតប៉ុន្តែអត់សូវសបោទ្រព្យអញ្ចឹងចេញលុយផងហៅញាតផងសាមគ្គីគ្នាទៅអាហ្នឹងបានកើតឡើងសបោទាំងលុយសបោទាំងញាតមានគ្រប់ប្រដាប់ទៅចែអញ្ចឹងបានគេដាក់ឈ្មោះថាបុណ្យ ផ្កាប្រាក់សាមគ្គីហើយមិនតែប៉ុណ្ណឹងទេមកកលៀនឃើញមួយទៀតហើយ25នាក់ឲ្យទៅសងនៅឯឋានសួគ៌ទេវតាមកថ្វាយគុំព្រះសារីរិកធាតុស្រាប់តែមកកលៀនសួរថាមនាលនាងទេវធីតាហើយចុះមិនក៏មកទៅសងទាំង25រូបស្អាតស្អាតដូចគ្នាចុះកើតនៅមនុស្សធ្វើបុណ្យអីដែរបាននាងនឹងថាព្រះអង្គហើយពួកខ្ញុំព្រះអង្គហ្នឹងជាអ្នកក្រទេពីមុនមកនោះប៉ុន្តែខ្ញុំព្រះអង្គសាមគ្គីគ្នាព្រះអង្គពួកយើងឲ្យតែធ្វើបុណ្យអីយើងប្រាប់គ្នាទៅចេញបន្តិចម្នាក់បន្តិចម្នាក់ព្រះអង្គដឹងទេយើងធ្វើចង្ហាន់ប្រគិនប្រសងណែអ្នកនេះបាយក្តាំងម្ដុំអ្នកនេះនំមួយអ្នកនេះលក់មួយក្តាប់អ្នកនេះបានផ្លែឈើមួយអ្នកនេះផ្លិតផ្លិតថ្នោតមួយអ្នកនេះបាននំបន្តិចមកពួកយើងលៃគ្នាតែអញ្ចឹងឲ្យតែធ្វើបុណ្យអីពួកយើងហៅគ្នាប្រាប់គ្នាចេញបន្តិចម្នាក់បន្តិចម្នាក់អញ្ចឹងបាទពួកយើងបានសុខសប្បាយមកកើតជាទេវតាទាំងអស់គ្នាអត់មានអាណាទៅនរកប្រែតទេគេមកទេវតាមកដែរហើយហើយបើសិនជាមិនបានសាមគ្គីទេម្លេះអ្នកខ្លះមកទេវតាអ្នកខ្លះទៅនរកប្រែតអ្នកខ្លះជើង4កតុយមួយហើយអញ្ចឹងពួកយើងមកកើតឲ្យតសងដូចគ្នាអញ្ចឹងលោកម្ចាស់ហើយចាំមើលតែពួកយើងចុះទៅកើតជាមនុស្សពួកយើងនឹងទៅទាំងអស់គ្នាជាមិត្តភក្តិនឹងគ្នាដដែលទៀតតែចាអញ្ចឹងញោមញាតិអត្តហ្នឹងគេហៅថាសាមគ្គីបើគេកើតតនសាសនាពុទ្ធគេធ្វើបុណ្យអញ្ចឹងយើងធ្វើគេទៅបានជាតិក្រោយគេកើតជាមនុស្សយើងជាមនុស្សដែរកុំឲ្យជាមនុស្សលន់ឯងជើង4កតុយមួយតែឯងណាញោមណាអញ្ចឹងបានញោមញាតិជ្រះថ្លាធ្វើបុណ្យសន្ទានក្នុងទីនេះឃើញថាការថ្លាថ្លែងសម្ដែងតាមកម្មវិធីបុណ្យដូចជាអស់ហើយដែរបាទអញ្ចឹងសូមជូនពរជូនជ័យបុណ្យកុសលដែលកើតឡើងសូមឧទ្ទិសចែកចាយផ្សាយជូនដល់បុព្វការីជនមេត្តាបិតាជីដូនជាតាដែលបាក់បែកចែកឋានទៅកាន់លោកខាងមុខហើយដូនតាម៉ាកងចិត្តចែកសោហៀទាអ៊ីបេកកងសោអែនអានអឹមសឹមខ្មោចមុនខ្មោចក្រោយ100ជន1000ជាតិរបៀបកំណើតទៅកើតទីណាសូមឲ្យមកទទួលកុសលផលបុណ្យសោយសម្បត្តិទឹកតាមសេចក្តីប្រាថ្នាឯចំណែកខាងប្រគុណជាអង្គម្ចាស់គ្រប់ព្រះអង្គសូមទេវតាបុណ្យកុសលជួយថែរក្សាការពារប្រគុណម្ចាស់គ្រប់ព្រះអង្គឲ្យបានសុខក្នុងភ្នោះកុំឲ្យមានជំងឺកុំឲ្យមានអាពាធបៀតបៀនរៀនចេះរៀនចាំតាំងឲ្យបត្រៃបីដកហកមេវយោកត្រៃលក្ខត្រៃលោកតាំងឲ្យបត្រៃដាក់អដ្ឋកថាដេកាយោជនីចេះខ្ទេចចេះខ្ទីមកបង្ហាត់បង្រៀនព្រានបដៅដឹកនាំសាសនាដឹកនាំញោមញាតតឲ្យបានវែងឆ្ងាយតទៅមុខឯចំណែកញោមញាតទាំងអស់គ្នាទាំងអ្នកមកចូលចាប់អ្នកផលទាំងអ្នកជួយតបជួយតែងជួយចាត់ជួយចែកជួយលីជួយសាញ់លើកតុកលើកបាក់លៀងចាន់លៀងឆ្នាំងលៀងប៉ាន់លៀងពេងអ្នកចិត្តបន្លែផ្លែឈើអ្នកជួយដាំជួយស្លជួយស្រុកបងប្រហុកអំបិលវិជែងទាំងចាស់ទាំងក្មេងជាវិជាវិជ្ជៈអ្នកខ្វល់ខ្វាយរត់តុកពម្រើសងពម្រើភ្ញៀវតន្ត្រីពិនពីរនាតកងស្គរត្រចបៃខ្មោះខំអ្នកដេញអ្នកដុំអ្នកប្រគុំអ្នកផ្លុំអ្នកកោតអ្នកថតរូបអ្នកថតវីដេអូអ្នកបាក់មីក្រូអ្នកបាក់ធំបាអាសាកិនព្រាមកិនព្រាអ្នកកិនព្រាអារម្មណ៍ត្រង់ដីព្រមទាំងអ្នកមានយានជំនិះលេខស៊ីតូយតាយានជំនិះផ្លត់ជាចំនួនជួយចំណេញថ្ងៃនេះមកដឹកយាយដឹកតាដឹកអាចារ្យដឹកប្រសងក្នុងកម្មវិធីបុណ្យអ្នកខ្លះទៀតធ្វើជាសន្តិសុខសម្រាប់ធ្នាប់អ្នកខ្លះបញ្ចូលចាប់អ្នកផលក្តីទៅវិញបាត់ក្តីផ្ញើលុយផ្ញើកាក់តាមវិញតាមលោកទៀតអាកាសតាមធនាគារផ្ញើតាមគេតាមឯងក្តីអ្នកខ្លះស្ដាប់ធម៌ផ្ទាល់ក្តីអ្នកខ្លះស្ដាប់តាមប្រព័ន្ធអ៊ីនធឺណិតតាមលោកទៀតអាកាសក្តីក៏សូមញោមញាតិទាំងអស់គ្នាបានសុខបានចម្រើនកម្មសម្បត្តិគ្រប់ប្រការទៅទីកន្លែងណាទេវតាចំណាំចាំទុកថាសុខតកូនចៅព្រះទេជួយថែអាសាពួកគាត់ឲ្យរត់ទទួលទៀតចេះតែមានចេះតែបានកើតការវិគុំតិចតិជុំឲ្យគាត់រស់នៅឲ្យបានយូរមានប្រយោជន៍ដល់មនុស្សជាតិមានប្រយោជន៍ដល់ជាតិដល់សាសនាឲ្យអ្នកទាំងនេះរស់នៅឲ្យបានយូរយាថថេជាកាលជួយថែអាសាការពារសាសនាប្រពៃណីវប្បធម៌ជាតិរបស់យើងឲ្យរុងរឿងតទៅម្យ៉ាងទៀតប្រគុណម្ចាស់បច្ចាអធិការលោកល្អណាស់ដឹកនាំពុទ្ធបរិស័ទកាន់តាមទំនៀមនៃអ្នកកាន់ពុទ្ធសាសនាគឺវប្បធម៌ជាតិរបស់យើងគេថាចង់ឲ្យសាសនារុងរឿងថែរក្សាមានគឺថាពុទ្ធសាសនវត្ថុពុទ្ធសាសនបុគ្គលពុទ្ធសាសនឋានគឺមានវត្តមានទីកន្លែងមានវត្ថុមានមនុស្សហើយពុទ្ធសាសនបដិបត្តិពុទ្ធសាសនធម៌គឺនាំគ្នាបដិបត្តិរក្សាសិល5ចាំសិល8នាំគ្នារៀនធម៌និងពុទ្ធសាសនវិធីមានវិធីរបស់សាសនាដូចជាវិធីចូលវសាវិធីសិតទានវសាវិធីបុណ្យផ្កាប្រាក់វិធីចូលឆ្នាំជុំបិណ្ឌកឋិនបុណ្យផ្កាបុណ្យវេបុណ្យដាកោជុកបុណ្យនិកបូជាទាំងអស់នេះជាវិធីសាសនាប្រគុណម្ចាស់ដឹកនាំញោមញាតិកាន់វិធីសាសនានេះធ្វើឲ្យសាសនារុងរឿងថាថេជេកាលអង្វែងតរៀងទៅដូច្នេះសូមញោមញាតិពុទ្ធបរិស័ទដែលមានបំណងប៉ុនប៉ងប្រាថ្នាយ៉ាងណាអធិដ្ឋានគិតក្នុងចិត្តខ្សឹកខ្សឹកសឹកដែលអាត្មាមិនដឹងទេនោះសូមឲ្យសេចក្តីប្រាថ្នារៀងខ្លួនបានសម្រេចដូ